កម្មវិធីនេះសហការឧបត្ថម្ភដោយពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមកគេមន្ទីរព្យាបាលធ្មេញប្រចាំបង្កើនស្នាមញញឹមរបស់លោកអ្នកជាមួយនឹងបច្ចេកវិទ្យាចុងក្រោយបំផុតអសត់គីណាល់មួយសម្រាប់ការឈឺចុកចាប់មួយគីណាល់ក្របសម្រាប់ឈឺចុកចាប់ពេលមករដូវរមណីយដ្ឋានណាតាយ៉ាជាឋានសួគ៌ត្រូពិចសម្រាប់លោកអ្នកសាកលវិទ្យាល័យអាមេរិកកាំងភ្នំពេញ AUPP ជាសាកលវិទ្យាល័យអាមេរិកទី1នៅកម្ពុជាអង្គការស៊ីប៉ាមានសិភៅច្រើនប្រភេទសម្រាប់អ្នកអានគ្រប់វ័យស៊ីប៉ានាំមកគេផ្នែកគុណភាពនិងសាកលវិទ្យាល័យអាស៊ីអឺរ៉ុបវគ្គថ្មីចូលរៀនថ្ងៃទី17ខែកញ្ញាឆ្នាំ2014អរុនសួស្ដីលោកស្រីនាងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង AFE នៅវេលានេះម៉ោង 7 ព្រឹកកម្មវិធីព័ត៌មានដោយអឹមរចនាលោកកឹមសុខាស្ដាប់កង្វល់របស់ប្រជាពលរដ្ឋយុវជននិងព្រះសង្ឃពីការជំទាស់នឹងជនភៀសខ្លួនអូស្ត្រាលីសាលាក្តីខ្មែរក្រហមសវនាការសំណុំរឿង002វគ្គទី2បន្តជាប់គាំងបារាំងរកឃើញវិធីដែលអាចឲ្យគេឃើញមេរោគអេបូឡារយៈពេល15នាទីក្រុមប្រឹក្សាកំណែតម្រង់ដែលរៀបចំឡើងដោយរបបសឹកថៃចាប់ផ្ដើមធ្វើការ RFIអនុប្រធានទី1រដ្ឋសភាលោកកឹមសុខាដែលជាអនុប្រធានគណៈបក្សសង្គ្រោះជាតិបានទទួលជួបប្រជាពលរដ្ឋព្រះសង្ឃនិងយុវជនដើម្បីស្ដាប់កង្វល់លើការជំទាស់និងកិច្ចព្រមព្រៀងបញ្ជូននិងទទួលជនភៀសខ្លួនពីប្រទេសអូស្ត្រាលីចូលមករស់នៅកម្ពុជាតាមលោកកឹមសុខាគណៈបកប្រឆាំងរបស់លោកមិនគាំទ្រនឹងនយោបាយយករីកខ្លួនរបស់អូស្ត្រាលីលើបញ្ហាជនភៀសខ្លួននេះទេលីមេងហួរជួនសេចក្តីរាយការណ៍ដោយសារតែរដ្ឋសភាមិនទទួលយកញត្តិតវ៉ាលើបញ្ហាជនភៀសខ្លួនកាលពីចុងសប្តាហ៍មុនទើបនៅព្រឹកថ្ងៃអង្គារទី21តុលាលោកកឹមសុខាអនុប្រធានទី1រដ្ឋសភានិងជាអនុប្រធានគណៈបក្សសង្គ្រោះជាតិបានជួបប្រជុំជាមួយតំណាងប្រជាពលរដ្ឋមានបញ្ហាដីធ្លីព្រះសង្ឃនិងតំណាងយុវជនក្នុងកិច្ចប្រជុំប្រហែល1ម៉ោងនៅរដ្ឋសភាតំណាងប្រជាពលរដ្ឋមានបញ្ហាដីធ្លីមកពីបូរីកីឡានិងបឹងកក់ជាដើមបានលើកឡើងថាពួកគាត់មានបញ្ហាដីធ្លីដែលមិនទាន់ដោះស្រាយនៅឡើយហើយបានរដ្ឋាភិបាលកម្ពុជាថាការទទួលជនភៀសខ្លួនពីអូស្ត្រាលីជាបញ្ហាមនុស្សធម៌នោះគឺរដ្ឋាភិបាលគួរតែគិតគូរដល់ប្រជាពលរដ្ឋកម្ពុជាដែលមិនទាន់មានផ្ទះដីធ្លីហើយស្នាក់នៅជិតគំនរសម្រាមនៅឡើយនេះគឺជារឿងមនុស្សធម៌ដែលរដ្ឋាភិបាលត្រូវគិតគូរមុនគេដោយឡែកតំណាងព្រះសង្ឃនិងក្រុមយុវជនបានលើកឡើងពីបញ្ហាមិនមានការងារធ្វើដែលមានអត្រាខ្ពស់នៅពេលសប្តាហ៍ថ្ងៃដូច្នេះបើរដ្ឋាភិបាលទទួលយកជនភៀសខ្លួនពីអូស្ត្រាលីមករស់នៅកម្ពុជានោះគ្រាន់តែជាបន្ទុកបន្ថែមទៀតប៉ុណ្ណោះលោកកឹមសុខាបានគាំទ្រកង្វល់ដែលលោកថាជាបញ្ហាពិតប្រាកដរបស់ប្រជាពលរដ្ឋព្រះសង្ឃនិងយុវជនខាងលើលោកកឹមសុខាអះអាងថានឹងយកកង្វល់ទាំងនោះជូនទៅរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលអូស្ត្រាលីតាមទស្សនៈរបស់លោកកឹមសុខារដ្ឋាភិបាលអូស្ត្រាលីមានបញ្ហាជនភៀសខ្លួនហើយបញ្ហាជនភៀសខ្លួនគឺជាប្រធានបទឃោសនានយោបាយបោះឆ្នោតនៅក្នុងប្រទេសអូស្ត្រាលីដូច្នេះលោកមិនគាំទ្រនៅនយោបាយយករួចខ្លួនរបស់អូស្ត្រាលីនេះទេលោកកឹមសុខាក៏លើកឡើងថាកម្ពុជាក៏មិនជាប់កាតព្វកិច្ចអនុវត្តកិច្ចព្រមព្រៀងស្តីពីជនភៀសខ្លួនដែលកម្ពុជាជាហត្ថលេខីនោះទេព្រោះថាជនភៀសខ្លួននៅប្រទេសអូស្ត្រាលីទាំងនោះមិនមែនមកសុំសិទ្ធិជ្រកកោននៅកម្ពុជាទេម្យ៉ាងទៀតរដ្ឋាភិបាលកម្ពុជាមិនទាន់ដោះស្រាយបញ្ហារបស់ប្រជាពលរដ្ឋដែលប្រៀបដូចជាកូនចៅក្នុងផ្ទះមិនទាន់មានបាយហូបនិងផ្ទះដេកគ្រប់គ្រាន់នៅឡើយលោកកឹមសុខាត្រូវជួបជាមួយឯកអគ្គរដ្ឋទូតអូស្ត្រាលីប្រចាំកម្ពុជានៅរុស្ស៊ីម៉ោង3ថ្ងៃអង្គារទី21តុលាដើម្បីនិយាយពីបញ្ហាជនភៀសខ្លួនប៉ុន្តែគម្រោងជំនួបនោះត្រូវបានលុបចោលទៅវិញដោយសារតែខាងស្ថានទូតអូស្ត្រាលីអះអាងថាជាប់រវល់នេះបើតាមការបញ្ជាក់របស់លោកមុតចន្ទថានាយខុទ្ទកាល័យលោកកឹមសុខានៅក្រៅកិច្ចប្រជុំអាស៊ីអឺរ៉ុបនៅប្រទេសអ៊ីតាលីកាលពីថ្ងៃ17តុលាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានជួបលោកស្រីជូលីប៊ីសបរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីក្នុងជំនួបនោះរដ្ឋាភិបាលកម្ពុជានិងអូស្ត្រាលីអះអាងថានៅតែបន្តអនុវត្តកិច្ចព្រមព្រៀងថ្ងៃ26កញ្ញាក្នុងការបញ្ជូននិងទទួលជនភៀសខ្លួនពីប្រទេសអូស្ត្រាលីចូលមករស់នៅកម្ពុជាក៏ប៉ុន្តែត្រូវធ្វើឡើងដោយគោលការណ៍ស្ម័គ្រចិត្តនៅថ្ងៃអង្គារទី21តុលាលោកកឹមសុខាបានព្រមានថាបើសិនជារដ្ឋាភិបាលកម្ពុជានិងអូស្ត្រាលីនៅតែធ្វើដូច្នោះមែន
លោកអាចស្នើឲ្យរដ្ឋសភាពិភាក្សាដេញដោលនិងពិចារណាលើបញ្ហានេះ គួរជំរាបជូនផងដែរថាក្រុមមន្ត្រីរដ្ឋាភិបាលបានចេញដំណើរទៅកាន់ប្រទេសអូស្ត្រាលីនៅល្ងាចថ្ងៃទី21តុលាម្សិលមិញដើម្បីពន្យល់ប្រាប់ជនភៀសខ្លួននៅកោះនរុអំពីស្ថានភាពប្រទេសកម្ពុជានេះបើតាមការឲ្យដឹងពីលោកនាយកឧត្តមសេនីយ៍ខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃដោយឡែកជនអន្តរប្រវេសន៍វៀតណាមចំនួន23នាក់ត្រូវបានការិយាល័យអន្តរប្រវេសន៍នៃស្នងការនគរបាលដ្ឋានខេត្តកំពង់ធំចាប់បញ្ជូនទៅកាន់ប្រទេសកំណើតតាមច្រកទ្វារអន្តរជាតិបាវិតកាលពីចុងសប្តាហ៍កន្លងទៅនេះនាយការិយាល័យអន្តរប្រវេសន៍នៃស្នងការដ្ឋាននគរបាលខេត្តបានឲ្យដឹងថាជនជាតិវៀតណាមទាំងនេះគឺជាកម្មករសំណង់នៅក្នុងក្រុមហ៊ុនសំណង់វៀតណាមឈ្មោះសាមគ្គីនេះបើតាមគេហទំព័ររបស់អគ្គស្នងការនគរបាលជាតិតាមប្រភពដដែលឲ្យដឹងថានៅក្នុងការធ្វើហាត់ពលកម្មជនបរទេសកាលពីពេលថ្មីៗនេះក្រុមអធិការកិច្ចបានពិនិត្យឃើញថាពួកគេពុំមានឯកសារត្រឹមត្រូវសម្រាប់ការស្នាក់នៅក្នុងប្រទេសកម្ពុជាឡើយកិច្ចប្រជុំរកដំណោះស្រាយដើម្បីបន្តសវនាការសំណុំរឿង002វគ្គ2ដែលបានបើកធ្វើនៅព្រឹកថ្ងៃអង្គារម្សិលមិញនេះមិនទទួលបានលទ្ធផលអ្វីទេដោយសារតែក្រុមមេធាវីការពារជនជាប់ចោទធ្វើពហិការមិនចូលប្រជុំលោកដឹមសវណ្ណរមប្រធានផ្នែកកិច្ចការសាធារណៈនៃសាលាក្តីខ្មែរក្រហមបានបញ្ជាក់ប្រាប់វិទ្យុបារាំងថាដោយសារកិច្ចប្រជុំនេះមិនបានសម្រេចលទ្ធផលអ្វីនោះសវនាការដើម្បីស្ដាប់សក្ខីកម្មលើកដំបូងដែលគ្រោងបើកធ្វើនៅថ្ងៃទី27ខែតុលាខាងមុខនេះនឹងត្រូវលើកពេលដោយគ្មានការកំណត់សូមបញ្ជាក់ថាក្រុមមេធាវីការពារជនជាប់ចោទឲ្យនួនជានិងខៀវសំផនបាននាំគ្នាដើរចេញពីសវនាការកាលពីថ្ងៃទី17តុលាដោយអះអាងថាពួកគេត្រូវរៀបចំបណ្ដឹងសារទុកប្រឆាំងនឹងសារក្រមសំណុំរឿង002វគ្គ1មុននឹងចូលរួមសវនាការសំណុំរឿង002វគ្គទី2នេះគឺជាផ្នែកមួយនៃការតវ៉ាប្រឆាំងទៅនឹងសវនាការសំណុំរឿង002វគ្គទី2ដែលក្រុមមេធាវីជនជាប់ចោទបានសុំផ្អាកសិនរហូតដល់សំណុំរឿង002វគ្គទី1ចាប់ជាស្ថាពរប៉ុន្តែតុលាការនៅតែជំនះបើកសវនាការវគ្គទី2ដដែលទីបំផុតការដាក់ចេញពីសវនាការរបស់ក្រុមមេធាវីការពារជនជាប់ចោទបានធ្វើឲ្យសវនាការដែលទើបតែចាប់ផ្ដើមបានបន្តិចនោះជាប់គាំងគ្មានដំណោះស្រាយដដែលគណៈបកហ្វុនស៊ិនពេជ្រអបអរទិវាខួបទី23នៃសន្និសីទទីក្រុងប៉ារីនៅក្នុងសេចក្តីថ្លែងការណ៍ដែលវិទ្យុបារាំងអន្តរជាតិទើបតែទទួលបានការពីយប់មិញគណៈបកហ្វុនស៊ិនពេជ្របានរំលឹកពីគុណូបការៈដ៏ខ្ពង់ខ្ពស់មិនអាចកាត់ថ្លៃបានរបស់ព្រះបរមរតនកោដ្ឋនរោត្តមសីហនុដែលបើតាមគណៈបកនេះព្រះអង្គទ្រង់ជាស្ថាបនិកដ៏ឆ្នើមនិងសកម្មស្វិតស្វាញព្រមទាំងសំខាន់ជាទីបំផុតនៅក្នុងការរៀបចំបង្កើតឲ្យមានសន្និសីទអន្តរជាតិទីក្រុងប៉ារីថ្ងៃទី23តុលាឆ្នាំ1991បើតាមគណៈបករាជានិយមហ្វុនស៊ិនពេជ្រសន្និសីទទីក្រុងប៉ារីថ្ងៃទី23តុលាមានអត្ថន័យដ៏ខ្ពង់ខ្ពស់មានតម្លៃទាំងក្នុងកម្រិតជាតិនិងអន្តរជាតិមិនអាចសាបសូន្យបានឡើយអំពីរឿងកម្មករនៅក្នុងរបាយការណ៍ដំណាភាពទី3របស់ខ្លួនដែលចេញផ្សាយនៅថ្ងៃអង្គារម្សិលមិញនេះកម្មវិធីរោងចក្រកាន់តែប្រសើររបស់អង្គការ ILO បានបង្ហាញថាលក្ខខណ្ឌការងារនៅក្នុងរោងចក្រកាដេរមានលក្ខណៈល្អប្រសើរជាងមុនប៉ុន្តែការធ្វើកោតកម្មនិងបាតកម្មរបស់សហជីពកម្មករនៅតែមិនគោរពតាមនីតិវិធីច្បាប់ទាល់តែសោះយើងស្ដាប់ប៉ែនប៊ូណារបាយការណ៍នេះបានសិក្សាពីលក្ខខណ្ឌការងាររបស់រោងចក្រចំនួន248ដែលស្មើនឹងជិតពាក់កណ្ដាលនៃរោងចក្រដែលទទួលបានសិទ្ធិនាំចេញផលិតផលរបស់ខ្លួនរបាយការណ៍ដំណាភាពលើកទី3នេះធ្វើឡើងនៅចន្លោះពីខែកក្កដាដល់ខែកញ្ញាឆ្នាំ2014ការសិក្សាបានរកឃើញថារោងចក្រចំនួន1/4ក្នុងចំណោមរោងចក្រចំនួន95ដែលត្រូវបានដាក់បញ្ចូលទៅក្នុងក្រុមរោងចក្រដែលមានបញ្ហាចម្បងនោះបានកែលម្អចំណុចចាំបាច់ទាំង21ដែលគេទាមទាររីឯចំនួនសរុបនៃការរំលោភបំពាននានាក៏បានធ្លាក់ចុះ 30% ចំណែកឯ 40% នៃរោងចក្រដែលត្រូវបានបន្ថែមថ្មីបានគោរពពេញលេញចំពោះច្បាប់មូលដ្ឋានទាំង21ចំណុចម្យ៉ាងទៀតការវឹកហាត់ជំលៀសចេញពីអគារនៅពេលមានគ្រោះអាសន្នបានកើនឡើងនៅខណៈដែលការរើសអើងកម្មករនិយោជិតពីសំណាក់រោងចក្របានថយចុះ
រីឯការផ្ដល់ប្រាក់រង្វាន់បន្ថែមដល់កម្មករដែលមានអតីតភាពការងារត្រឹមត្រូវក៏បានកើនឡើងលើសពីមុនដែរលោកស្រីជាលតាគឺប្រធានទីប្រឹក្សាបច្ចេកទេសនៃគម្រោងរោងចក្រកាន់តែប្រសើរនៅកម្ពុជាបានថ្លែងថាបញ្ហាជាច្រើនដែលរោងចក្រមិនបានកែប្រែអស់រយៈពេលជាច្រើនឆ្នាំមកហើយនោះឥឡូវនេះបានកែលម្អហើយលោកស្រីបានហៅបញ្ហានេះថាជាការលើកទឹកចិត្តមួយដល់ក្រុមការងាររោងចក្រកាន់តែប្រសើររបស់អង្គការ ILO ផ្ទុយទៅវិញការសិក្សាបានរកឃើញថាការអនុវត្តច្បាប់របស់សហជីពកម្មករនៅមានកម្រិតទាបគ្រប់កោតកម្មទាំងអស់ដែលត្រូវបានបញ្ចូលទៅក្នុងទិន្នន័យតម្លាភាពនៅក្នុងខែតុលាឆ្នាំ2014នេះគ្មានកោតកម្មណាមួយដែលធ្វើឡើងនៅក្នុងរោងចក្របានគោរពនីតិវិធីនិងតម្រូវការរបស់ច្បាប់ទេប៉ុន្តែលោកប៉ៅស៊ីណាប្រធានសហព័ន្ធសហជីពចលនាកម្មករកម្ពុជាបានទម្លាក់កំហុសនេះទៅលើនយោជកវិញលោកបញ្យល់ថាកោតកម្មខុសច្បាប់បានផ្ទុះឡើងដោយសារតែភាគីរោងចក្របង្កបញ្ហាណាមួយដែលធ្វើឲ្យកម្មករមិនអាចអត់ទ្រាំបានយ៉ាងណាក៏ដោយមេដឹកនាំសហជីពរូបនេះអះអាងថាសហជីពតែងតែខិតខំអប់រំកម្មករដែលជាសមាជិករបស់ខ្លួនឲ្យអនុវត្តតាមនីតិវិធីច្បាប់នៅពេលធ្វើកោតកម្មលោកខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានបានថ្លែងថាចាប់ពីឆ្នាំ2015ទៅរាល់ការផ្សាយស្ពតពាណិជ្ជកម្មនៅគ្រប់ស្ថានីយទូរទស្សន៍ទាំងអស់ត្រូវយកតារាសម្ដែងខ្មែរគឺមិនត្រូវយកតារាសម្ដែងបរទេសមកដោយគ្រាន់តែបញ្ចូលសម្លេងបកប្រែនោះទេការធ្វើយ៉ាងនេះគឺដើម្បីឲ្យសិល្បករសិល្បករនីនិងអ្នកសម្ដែងមានលទ្ធភាពក្នុងការប្រកបរបរវិជ្ជាជីវៈក៏ដូចជាការរក្សានៅអត្តសញ្ញាណជាតិលោកបានថ្លែងបែបនេះនៅក្នុងឱកាសកិច្ចប្រជុំពិគ្រោះយោបល់ស្ដីពីការចាក់ផ្សាយភាពយន្តបរទេសលើកញ្ចក់ទូរទស្សន៍នៅថ្ងៃទី21ខែតុលាម្សិលមិញនេះនៅឯទីស្តីការក្រសួងព័ត៌មានរាជរដ្ឋាភិបាលកម្ពុជានឹងប្រកាសផ្សព្វផ្សាយរបាយការណ៍នៃការអង្កេតអំពើហិង្សាលើកុមារនៅថ្ងៃទី22តុលានេះពិធីនេះនឹងមានការចូលរួមជាអធិបតីពីសំណាក់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតំណាងពិសេសអង្គការសហជីវជាតិទទួលបន្ទុកអំពើហិង្សាលើកុមារលោកស្រីរដ្ឋមន្ត្រីក្រសួងកិច្ចការនារីអង្គកន្ធភាវីនិងលោករដ្ឋមន្ត្រីក្រសួងសង្គមគិច្ចវង្សសូត្រតាមសេចក្តីប្រកាសព័ត៌មានពិធីប្រកាសផ្សព្វផ្សាយជាផ្លូវការរបាយការណ៍នៃការអង្កេតអំពើហិង្សាលើកុមារនៅកម្ពុជានិងការបដិញ្ញាចិត្តគន្លឹះរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការទប់ស្កាត់និងឆ្លើយតបនឹងអំពើហិង្សាលើកុមារនឹងធ្វើឡើងនៅឯសន្តាគារភូគីត្រាភ្នំពេញសេចក្តីព្រាងច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកថ្មីត្រូវបានរដ្ឋសភាជាតិដាក់ឲ្យមានការពិភាក្សាក្នុងសិក្ខាសាលាពិគ្រោះយោបល់មួយដែលមានភាគីពាក់ព័ន្ធទាំងរដ្ឋាភិបាលគណៈកម្មការជំនាញរបស់សភានិងសង្គមស៊ីវិលសិក្ខាសាលាពិភាក្សាពេញមួយថ្ងៃអង្គារម្សិលមិញនេះបានធ្វើឡើងនៅរដ្ឋសភាជាតិស៊ិនមេសាជូនព័ត៌មានគណៈកម្មការជំនាញច្បាប់ចរាចរណ៍របស់រដ្ឋសភានិងសង្គមស៊ីវិលដែលមានគ្នាប្រមាណ500នាក់បានជួបពិភាក្សាគ្នាស្ដីអំពីសេចក្តីព្រាងច្បាប់ចរាចរណ៍ផ្លូវគោកថ្មីជាការពិភាក្សាមុនពេលដែលសេចក្តីព្រាងច្បាប់នេះនឹងដាក់ជូនសភាពេញអង្គអនុម័តនៅចុងខែតុលាឬដើមខែវិច្ឆិកាខាងមុខនេះប្រធានគណៈកម្មការទី9រដ្ឋសភាលោកស្រីនិនសាផុនបានលើកឡើងថាសិក្ខាសាលានេះអាចនឹងជួយផ្ដល់យោបល់ឲ្យច្បាប់ចរាចរណ៍កម្ពុជាមានលក្ខណៈសមស្របទៅនឹងស្ថានភាពនាពេលបច្ចុប្បន្ននិងបរិបទតំបន់រួមទាំងសកលលោកផងដែររដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនលោកប្រាំអេវទឹកបានលើកឡើងថាច្បាប់ស្ដីពីចរាចរណ៍ផ្លូវគោកនេះនឹងអាចឆ្លើយតបទៅនឹងស្ថានភាពគ្រោះថ្នាក់នៅកម្ពុជានាពេលបច្ចុប្បន្នចរាចរណ៍ដែលបានសម្លាប់ពលរដ្ឋខ្មែរជាង5នាក់និងរបួស16នាក់ក្នុងរយៈពេល1ថ្ងៃសម្រាប់ឆ្នាំ2013គ្រោះថ្នាក់ចរាចរណ៍បានសម្លាប់មនុស្សជិត2000នាក់និងរបួសចំនួន5600នាក់រដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានបន្តថាច្បាប់ថ្មីនេះនឹងអាចចូលរួមអនុវត្តសេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិស្តីពីទស្សវត្សសុវត្ថិភាពចរាចរណ៍ផ្លូវគោកផងដែរសេចក្តីព្រាងច្បាប់ចរាចរណ៍ផ្លូវគោកនេះនឹងមានចំនួន12ជំពូកនិង92មាត្រាដោយបានលុបចោលច្បាប់ចាស់ចំនួន18មាត្រានិងកែសម្រួល64មាត្រាហើយច្បាប់ដែលសភាគ្រោងនឹងអនុម័តនាពេលខាងមុខនេះគឺមានចំណុចសំខាន់ៗចំនួន11នៅក្នុងនោះរួមមានការពង្រឹងការគ្រប់គ្រងការត្រួតពិនិត្យសុវត្ថិភាពចរាចរណ៍ការបន្ថែមទោសទណ្ឌទៅលើបទល្មើសចរាចរណ៍និងការអនុញ្ញាតឲ្យផ្ទុកមនុស្សធំចំនួន2នាក់និងកុមារម្នាក់នៅក្នុងទូចក្រយានយន្តមួយជាដើមទន្ទឹមនឹងការដាក់ឲ្យពិភាក្សាពិគ្រោះយោបល់របស់រដ្ឋសភាមុនការអនុម័តនេះអង្គការមូលនិធិបង្ការរបួសអាស៊ីប្រចាំនៅកម្ពុជាបានស្នើឲ្យរដ្ឋសភាពន្យាការអនុម័តច្បាប់នេះឲ្យបានឆាប់បំផុតតាមដែលអាចធ្វើទៅបាននិងពង្រឹងការអនុវត្តច្បាប់ដោយស្មារតីគ្នានិងមិនត្រូវលើកលែងដល់ជនណាម្នាក់នោះឡើយ
ពីពណ៌ការងារថ្នាក់ជាតិលើកទី4បានចាប់ផ្ដើមតាំងពីថ្ងៃទី21តុលាម្សិលមិញរហូតដល់ថ្ងៃទី22តុលានេះនៅឯមជ្ឈមណ្ឌលកោះពេជ្រពីពណ៌នេះត្រូវបានរៀបចំឡើងដោយទីភ្នាក់ងារមុខរបរនិងការងារសហការជាមួយអង្គការពាក់ព័ន្ធដើម្បីបង្កើតឱកាសដល់សិស្សនិស្សិតនិងយុវជនស្វែងរកការងារនិងប្រឹក្សាអំពីវិធីសាស្ត្រជោគជ័យក្នុងការរកការងារធ្វើយុវជនសិស្សនិស្សិតអាចចូលរួមដោយសេរីនិងអាចភ្ជាប់យកប្រវត្តិរូបសង្ខេបឬ CV និង cover letter ទៅជាមួយដើម្បីដាក់ពាក្យធ្វើការនៅទីនោះតែម្ដងយើងផ្ដើមព័ត៌មានអន្តរជាតិអំពីមេរោគរាតត្បាតអេបូឡាជាមួយនឹងការរកឃើញរបស់អ្នកស្រាវជ្រាវបារាំងគេអាចដឹងក្នុងរយៈពេល15នាទីថាអ្នកណាម្នាក់មានឆ្លងមេរោគអេបូឡានៅថ្ងៃអង្គារទី21តុលាម្សិលមិញវិទ្យាស្ថានស្រាវជ្រាវវិទ្យាសាស្ត្រផ្នែកថាមពលអាតូមិករបស់បារាំងបានបង្ហាញថាគេបានស្រាវជ្រាវរកឃើញវិធីដើម្បីរកមេរោគអេបូឡាក្នុងរយៈពេលដ៏ខ្លីនិងដោយមិនចាំបាច់ត្រូវការមន្ទីរពិសោធន៍ដោយការធ្វើតេស្តដែលគេកំពុងអនុវត្តធ្វើនៅប្រទេសដែលរាតត្បាតដោយមេរោគអេបូឡាជាងបុផារីការបៀបធ្វើតេស្តរកមេរោគអេបូឡាដែលក្រុមអ្នកស្រាវជ្រាវបារាំងបានរកឃើញគឺមានលក្ខណៈស្រដៀងគ្នាទៅនឹងការធ្វើតេស្តរកផ្ទៃពោះរបស់ស្ត្រីតាមសេចក្តីប្រកាសព័ត៌មានរបស់ស្នងការថាមពលអាតូមិកដែលជាវិទ្យាស្ថានស្រាវជ្រាវផ្នែកវិទ្យាសាស្ត្របារាំងការធ្វើតេស្តក្រុមឈ្មោះថា Easy Screen នឹងអាចត្រូវគេប្រើបាននៅគ្រប់ទីកន្លែងដោយមិនចាំបាច់ត្រូវការឧបករណ៍វិទ្យាសាស្ត្រឬមន្ទីរពិសោធន៍ទេជារួមគេគ្រាន់តែត្រូវការដំណក់ឈាមទឹកម៉ូតឬក៏លោហិតតាំងដើម្បីបន្តក់ទៅលើបន្ទះសនៃឧបករណ៍ធ្វើតេស្ត15នាទីក្រោយមកបើសិនជាបន្ទះនោះប្រែពណ៌មានន័យថាលទ្ធផលវិជ្ជមានគឺគេកំពុងតែផ្ទុកមេរោគអេបូឡាការធ្វើតេស្តលឿនដើម្បីរកមេរោគអេបូឡានឹងជួយឲ្យគេចំណេញពេលនៅក្នុងយុទ្ធនាការស្វែងរកអ្នកជំងឺមេរោគអេបូឡានៅតំបន់ជនបទនៅអាហ្វ្រិកខាងលិចបច្ចុប្បន្ននេះគេត្រូវការពេល2ម៉ោងដើម្បីធ្វើតេស្តរកមេរោគអេបូឡារបស់មនុស្សម្នាក់ការពិនិត្យវិនិច្ឆ័យរកមេរោគអេបូឡាទៀតសោតត្រូវតែធ្វើនៅមន្ទីរពិសោធន៍យ៉ាងណាក៏ដោយវិទ្យាស្ថានជាតិស្រាវជ្រាវវិទ្យាសាស្ត្រផ្នែកអាតូមិកបារាំងបានបញ្ជាក់ហើយថាការធ្វើតេស្តលឿននឹងមិនអាចជំនួសផ្ដាច់មុខការធ្វើតេស្តបែបបុរាណទេមានន័យថាជនសង្ស័យឆ្លងមេរោគអេបូឡាម្នាក់ត្រូវប្រឈមទៅនឹងការធ្វើតេស្តបែបបុរាណម្ដងទៀតនៅក្នុងករណីដែលតេស្តលឿនបានផ្ដល់លទ្ធផលអវិជ្ជមានឬក៏គ្មានមេរោគអេបូឡានោះតាមវិទ្យាស្ថានខាងលើដដែលនៅចុងខែតុលាគេនឹងបញ្ចេញគំរូតេស្តឲ្យប្រើប្រាស់សាកល្បងនៅតាមកន្លែងឆ្លងមេរោគអេបូឡាផ្ទាល់ពោលគឺដើម្បីចង់ដឹងថាតើវាពិតជាមានប្រសិទ្ធភាពដែរឬទេរហូតដល់ពេលនេះក្រៅតែពីបារាំងមានជប៉ុននិងអាមេរិកកំពុងតែស្រាវជ្រាវរកវិធីធ្វើតេស្តលឿនដើម្បីកំណត់រោគសញ្ញាអេបូឡាអ្នកវិទ្យាសាស្ត្រជប៉ុនបានរកឃើញតេស្តមួយដែលគេអាចរកឃើញមេរោគអេបូឡានៅក្នុងរយៈពេល30នាទីចំណែកឯអ្នកស្រាវជ្រាវអាមេរិកវិញក៏កំពុងស្រាវជ្រាវរកវិធីធ្វើតេស្តមួយដែលត្រូវការពេលតែ10នាទីប៉ុណ្ណោះតាក់ទងនឹងមេរោគអេបូឡាដែរវិធានការត្រួតពិនិត្យដែលគេបានដាក់ឲ្យអនុវត្តជាច្រើនខែមកហើយនៅតាមប្រលានយន្តហោះនៃប្រទេសរងគ្រោះដោយជំងឺឆ្លងអេបូឡាពលគឺប្រទេសហ្គីណេលីបេរីយ៉ានិងសេរ៉ាឡេអូនជាវិធានការដែលបញ្ជាបាននឹងការរាតត្បាតចម្លងទៅបរទេសជាមធ្យមបាន3ករណីក្នុងមួយខែនេះជាលទ្ធផលនៃការស្រាវជ្រាវមួយដែលបានបោះពុម្ពផ្សាយកាលពីថ្ងៃអង្គារទី21តុលាម្សិលមិញហើយសម្បត្តិលំអិតព័ត៌មាននេះជាការសិក្សាស្រាវជ្រាវដែលបានធ្វើឡើងដោយក្រុមវិជ្ជបណ្ឌិតនៅមន្ទីរពេទ្យ St. Michael ក្នុងក្រុង Toronto ប្រទេសកាណាដាដឹកនាំដោយលោកវិជ្ជបណ្ឌិត Kamara Khan លទ្ធផលនៃការស្រាវជ្រាវនេះបានពីការអនុវត្តវិធីសាស្ត្រនៃការគណនាចំនួនករណីដែលបាននាំចេញពីប្រទេសទាំង3ដោយគ្មានការត្រួតពិនិត្យបែបនេះលើជើងហោះហើរទៅបរទេសក្នុងឆ្នាំ2013និងក្រុងការហោះហើរសម្រាប់ឆ្នាំ2014គួបផ្សំជាមួយនឹងទិន្នន័យរបស់អង្គការសុខភាពពិភពលោក OMS ស្ដីពីស្ថានភាពនៃការឆ្លងរាតត្បាតក្នុងប្រទេសរងគ្រោះទាំង3នេះលោកវិជ្ជបណ្ឌិតការនិងសហការីរបស់លោកបានគូសបញ្ជាក់ថាការចាត់វិធានការត្រួតពិនិត្យនៅតាមប្រលានយន្តហោះពីកន្លែងចេញដំណើរនៃប្រទេសរងគ្រោះទាំង3មានភាពងាយស្រួលនិងមានប្រសិទ្ធភាពជាងការត្រួតពិនិត្យលើអ្នកដំណើរដែលបានចាក់ចេញពីប្រទេសទាំងនេះនៅកន្លែងមកដល់នៅបរទេសព្រោះថារយៈពេលគិតចាប់តាំងពីការឆ្លងនិងរហូតដល់ការលេចឡើងនៅរោគសញ្ញានៃការឆ្លងវាវែងជាងច្រើនណាស់ពីរយៈពេលនៃការធ្វើដំណើរត្រឹមតែប៉ុន្មានម៉ោងចេញពីប្រទេសទាំងនោះ
លោកវិជ្ជបណ្ឌិតនិងសហការីក៏បានផ្ដល់ជាអនុសាសន៍ផងដែរថាថ្នាក់ដឹកនាំនៃប្រទេសនានាត្រូវធ្វើការថ្លឹងថ្លែងដោយប្រយ័ត្នប្រយែងចំពោះវិជាសនកម្មឬការខូចខាតដែលអាចកើតមានពីការរដ្ឋបတ်នៃការធ្វើដំណើរពីប្រទេសរងគ្រោះទាំងនេះដែលសម្ដៅកាត់បន្ថយហានិភ័យនៃការឆ្លងចូលជំងឺឆ្លងអេបូឡានេះរបាយការណ៍ស្រាវជ្រាវនោះក៏បានសន្និដ្ឋានផងដែរថាការត្រួតពិនិត្យលើអ្នកដំណើរពីកន្លែងចេញដំណើរនៅប្រលានយន្តហោះនៃប្រទេសហ្គីណេ លីបេរីយ៉ានិងសេរ៉ាឡេអូនគឺជាព្រំដែនដ៏ល្អបំផុតសម្រាប់ការវាយតម្លៃពីស្ថានភាពសុខភាពអ្នកដំណើរដែលអាចមានជាប់ជំងឺឆ្លងអេបូឡានេះក៏ប៉ុន្តែការធ្វើអន្តរាគមន៍បែបនេះអាចទាមទារឲ្យមានការគាំទ្រជាលក្ខណៈអន្តរជាតិដើម្បីឲ្យវិធានការត្រួតពិនិត្យប្រព្រឹត្តទៅមានប្រសិទ្ធភាពជាសរុបមកបានសេចក្តីថាតាមយោបល់របស់ក្រមវិជ្ជបណ្ឌិតដែលបានសិក្សាស្រាវជ្រាវលើបញ្ហានេះគេគួរផ្ដល់អាទិភាពដល់វិធានការត្រួតពិនិត្យនៅឯប្រភពផ្ទាល់តែម្ដងជាជាងការរឹតបន្តឹងទំនាក់ទំនងផ្លូវអាកាសរវាងប្រទេសរងគ្រោះទាំង3ជាមួយនឹងពិភពលោកខាងក្រៅព្រោះការរឹតបន្តឹងបែបនេះអាចបង្កឲ្យមានផលអាក្រក់ច្រើនជាងផលល្អកងកម្លាំងបើកបរយន្តហោះជាន់ខ្ពស់តៃវ៉ាន់ម្នាក់បានស្លាប់នៅថ្ងៃអង្គារម្សិលមិញបន្ទាប់ពីយន្តហោះចម្បាំងរបស់គាត់បានបុកជាមួយនឹងយន្តហោះចម្បាំងផ្សេងទៀតអំឡុងពេលវឹកហាត់យោធាលើលំហអាកាសឧបទ្ទហេតុនេះបានកើតឡើងអំឡុងពេលយន្តហោះចម្បាំង3គ្រឿងកំពុងវឹកហាត់យន្តហោះចម្បាំងផ្សេងទៀតមិនទទួលរងគ្រោះថ្នាក់អ្វីនោះទេនៅប្រទេសថៃក្រុមប្រឹក្សាជាតិដែលត្រូវបានតែងតាំងឡើងដោយរបបសឹកបានធ្វើការរួមប្រជុំគ្នាជាលើកទី1នៅថ្ងៃអង្គារទី21 ដុល្លារម្សិលមិញក្នុងគោលដៅដើម្បីរៀបចំតាក់តែងរដ្ឋធម្មនុញ្ញថ្មីមួយក៏ប៉ុន្តែចំពោះអ្នករិះគន់វិញការងាររបស់ក្រុមប្រឹក្សាជាតិនេះគឺគ្មានអ្វីក្រៅពីការរិះរកមធ្យោបាយដើម្បីកាត់បន្ថយឥទ្ធិពលរបស់ក្រុមគ្រួសារ Shinawatra ក្នុងឆាកនយោបាយថៃតែប៉ុណ្ណោះគ្រួសារ Shinawatra ដែលតែងតែបានទទួលជោគជ័យជារៀងរហូតនៅរាល់លើកនៃការបោះឆ្នោតអ្នកផ្ដល់ប្រឹក្សាសន្តិសុខជាន់ខ្ពស់ជប៉ុនបានអំពាវនាវឲ្យមានភាពធូរស្រាលនៅក្នុងទំនាក់ទំនងរវាងជប៉ុននិងកូរ៉េខាងត្បូងក្នុងឱកាសដែលទំនាក់ទំនងនេះបានតានតឹងដោយសារតែចំនួនប្រវត្តិសាស្ត្រនិងទឹកដីនៅក្នុងដំណើរទស្សនកិច្ចនៅកូរ៉េខាងត្បូងមន្ត្រីជាន់ខ្ពស់រូបនេះបានប្រាប់សមាភិកីកូរ៉េខាងត្បូងថាក្រុងតូក្យូនឹងសហការយ៉ាងជិតស្និទ្ធជាមួយនឹងក្រុងសេអ៊ូលដើម្បីពិភាក្សាអំពីកម្មវិធីនុយក្លេអ៊ែររបស់កូរ៉េខាងជើងជំនួបនៃមន្ត្រីទាំងពីរបានបង្ហាញអំពីសញ្ញាថ្មីចុងក្រោយដែលអ្នកជិតខាងទាំងពីរកំពុងតែព្យាយាមបំភ្លេចចោលភាពជឿជាក់ដែលបានកើតឡើងអស់រយៈពេល2ឆ្នាំកន្លងមកនេះលោកអគ្គនាយកក្រុមហ៊ុនបារាំង Total បានស្លាប់នៅក្នុងគ្រោះថ្នាក់យន្តហោះនៅមូស្គូនៅក្នុងវ័យ63ឆ្នាំឧបទ្ទហេតុនេះបានកើតឡើងនៅយប់មិញនៅឯប្រលានយន្តហោះមួយនៃរដ្ឋធានីរុស្ស៊ីសោកនាដកម្មនេះក្លាយជាដំណឹងទី1នៅតាមគ្រប់ប្រព័ន្ធផ្សព្វផ្សាយនៃក្រុងមូស្គូនៅថ្ងៃអង្គារម្សិលមិញវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនេះបានស្ដាប់នាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃនេះញឹមសុផលលើកឡើងថាច្បាប់ចរាចរណ៍ជើងគោកថ្មីមានភាពតឹងតែងតែមានជំនឿតិចតួចបើនៅតែបន្តអនុវត្តដូចបច្ចុប្បន្នបន្ទាប់មកគឺជានាទីទស្សនៈព្រឹត្តិការណ៍កម្ពុជាប៉ែនបូណាសូមជូនបទវិភាគក្រមប្រធានបទគោលនយោបាយគ្រប់គ្រងព្រៃឈើក្រោមកណ្ដាប់ដៃឈ្មួញនៅក្នុងនាទីទស្សនៈព្រឹត្តិការណ៍ពិភពលោកអ្នកបានស្ដាប់សេងឌីណាស្រាយបំភ្លឺថាតើអាស៊ីត្រៀមខ្លួនកម្រិតណាដើម្បីទប់ទល់នឹងមេរោគអេបូឡានាទីទស្សនៈសារព័ត៌មានរៀបចំជូនដោយញឹមសុផលនិងនៅបញ្ចប់កម្មវិធីរបស់យើងលោកអ្នកបានស្ដាប់នាទីបទយកការរបស់អឹមណាវិនដែលនឹងលើកឡើងអំពីយុវវ័យខ្លះរិះរកវិធីនានាដើម្បីទិញម៉ូតូទំនើបទូរស័ព្ទដៃទំនើបព្រោះខ្លាចខ្មាស់គេព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃអស់រ
យៈពេលប្រមាណថ្ងៃចុងក្រោយនេះប្រទេសកម្ពុជាបាននាំគ្នានិយាយផុសផុលអំពីបញ្ហាចរាចរណ៍សេចក្តីព្រាងច្បាប់ចរាចរណ៍ផ្លូវគោកមួយត្រូវបានគេកាន់ទៅកាន់មកដាក់ឲ្យមានការជជែកគ្នាចាប់តាំងពីអង្គការសង្គមស៊ីវិលរហូតដល់រដ្ឋសភាព្រឹទ្ធសភាតាមរយៈសិក្ខាសាលានិងការជជែកគ្នារិះរកមធ្យោបាយដោះស្រាយឲ្យការស្លាប់និងរបួសធ្លាក់មកនៅកម្រិតទាបពង្រៀងច្បាប់ចរាចរណ៍ផ្លូវគោកដែលបានចែងពីបទបញ្ញត្តិនិងការដាក់ទោសទណ្ឌតឹងតែងជាងច្បាប់ចរាចរណ៍ចាស់ឆ្នាំ2007ត្រូវគេរំពឹងថានឹងមានប្រសិទ្ធភាពអាចជួយសង្គ្រោះជីវិតពលរដ្ឋខ្មែរខ្វះការយល់ដឹងមួយចំនួនដែលបានប្រជែងគ្នាស្លាប់នៅតាមដងផ្លូវតែទស្សនៈមួយចំនួនទៀតមិនមានសិទ្ធិនិយមទេប្រសិនបើការអនុវត្តនិងការគោរពដូចជាបច្ចុប្បន្ននេះសូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍របស់ញឹមសុផលដូចតទៅលោកត្រាំអ៊ីវទឹករដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនមូលហេតុចម្បងដែលបង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍គឺបណ្ដាលមកពីកត្តានោះដែលមានរហូតដល់ 95% ក្នុងនោះរួមមានចំនួនអ្នកស្លាប់ដោយសារការបើកបររឿងគួបកណ្ដ 46% បើកបរប្រតិពលជិត15% នៃចំនួនអ្នកស្លាប់ក្រនិងបញ្ហាផ្សេងៗទៀតហើយជនរងគ្រោះស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍ជាច្រើនជាអ្នកប្រើប្រាស់ម៉ូតូផ្ដើមចេញពីការព្រួយបារម្ភដោយសារគ្រោះថ្នាក់ចរាចរណ៍ដែលធ្វើឲ្យមនុស្សស្លាប់កាន់តែច្រើនទៅដូច្នេះលោកឡាំសុជាតិនាយកប្រតិបត្តិរងវិទ្យាស្ថានតស៊ូមតិនិងគោលនយោបាយបានលើកពីការចង់ឲ្យមានច្បាប់ចរាចរណ៍ថ្មីមួយដែលល្អជាងច្បាប់មុនតាមការជជែកទាំងវេទិកាដែលជាពីច្បាប់ចរាចរណ៍ទៅតាមខេត្តដែលជាស្ថានបានធ្វើពីឆ្នាំកន្លងមកនេះក្នុងខេត្តទាំង6ហើយក៏ដូចជាការជជែកពិភាក្សាពីគោលយោបល់លើច្បាប់ចរាចរណ៍ប្រកបថ្មីជាច្រើនដងនៅថ្នាក់ជាតិដែលមានចូលរួមពីឋានៈសង្គមស៊ីវិលក៏ដូចជាឋានៈយុវជនតាមសាកលវិទ្យាល័យក៏ដូចជាអាជ្ញាធរមូលដ្ឋានយើងសិតតែមានការបង្ហាញពីការគ្រប់គ្រងរហូតដល់ 88% នៃចូលរួមគ្រប់គ្រងមានច្បាប់នេះគឺជាច្បាប់ដែលមានសារៈសំខាន់ហើយបន្ទាន់សម្រាប់ជួយសង្គ្រោះជីវិតប្រជាជនកម្ពុជាដែលកំពុងតែស្លាប់ឬក៏រងរបួសធ្ងន់ធ្ងរដោយសារគ្រោះថ្នាក់ចរាចរណ៍តែមួយឆ្នាំស្លាប់ជិត 2000 នាក់ហើយរបួសជិត 6000 នាក់លោកគង់សវណ្ណប្រធានអង្គការដៃគូសុវត្ថិភាពចរាចរណ៍ផ្លូវគោកសកលប្រចាំប្រទេសកម្ពុជានិងឡាវតាមទស្សនៈរបស់សង្គមស៊ីវិលទាំងអស់ក្នុងនោះក៏មានការចូលរួមពីគ្រប់មជ្ឈដ្ឋានទាំងអស់សូម្បីតែប្រសង់រហូតទៅដល់យុវជនជាសិស្សានុសិស្សមានការគាំទ្រទាំងអស់គ្នាហើយសូមថាច្បាប់ថ្មីនេះយើងបានល្អហើយនៅពេលដែលចេញមកសូមឲ្យចូលរួមទាំងអស់គ្នាក្នុងការរឹតបន្តឹងពីព្រោះថាការដែលរឹតបន្តឹងច្បាប់បានជាប់លាប់និងបានត្រឹមត្រូវល្អគឺជាចំណុចមួយដែលសំខាន់នៅក្នុងការផ្លាស់ប្ដូរឥរិយាបថរបស់អ្នកប្រើប្រាស់ផ្លូវពីការប្រព្រឹត្តខុសឆ្គងមករកឥរិយាបថសុវត្ថិភាពដែលនេះជាចំណុចសំខាន់កាលណាប្រជាពលរដ្ឋមានឥរិយាបថសុវត្ថិភាពយល់ដឹងអំពីច្បាប់គោរពច្បាប់នោះការស្លាប់ដោយសារតែគ្រោះថ្នាក់ចរាចរណ៍ការរបួសដោយសារតែគ្រោះថ្នាក់ចរាចរណ៍ពិការភាពដោយសារតែគ្រោះថ្នាក់ចរាចរណ៍នឹងថយចុះដែលជាចំណុចមួយចូលរួមចំណែកដ៏សំខាន់សម្រាប់ប្រទេសជាតិក្នុងការកាត់បន្ថយនៅអត្រាក្រីក្រក៏ដូចជាជួយជំរុញសេដ្ឋកិច្ចកម្ពុជាឲ្យរីកចម្រើនជាលំដាប់តទៅមុខការដែលមានច្បាប់ល្អមួយហើយទាមទារឲ្យមានការអនុវត្តស្មើភាពគ្នានោះទើបអាចមានជំនឿថានឹងអាចដោះស្រាយបញ្ហាចរាចរណ៍នេះបាននេះបើតាមលោកយ៉ងកឹមអេងប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីសន្តិភាពនិងអភិវឌ្ឍការសម្លឹងទោសទណ្ឌការដាក់ទោសទណ្ឌការផាកពិន័យច្រើនជាងមុននេះវាជារឿងមួយដែលឡែកមួយហើយបាទក៏ប៉ុន្តែបើសិនជាការអនុវត្តដោយរាល់ថ្ងៃយើងនៅថានៅមានការលើកលែងបាទដោយមុខមួយចំនួននោះគឺมันអាចនឹងអនុវត្តច្បាប់នឹងទៅឲ្យមានប្រសិទ្ធភាពហើយអាចកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍បានទេបាទសំខាន់បំផុតស្ទល់តែច្បាប់តម្លើងការផាកពិន័យតម្លើងទោសទណ្ឌរួចហើយការអនុវត្តនោះគឺត្រូវតែធ្វើដោយស្មារតីបាទអ្នកណាក៏ដោយគឺមិនត្រូវលើកលែងបាទអានឹងបានអាចទៅរួចបាទ
តែលោកពៅម៉ាលីអគ្គលេខាធិការគណៈកម្មាធិការជាតិសុវត្ថិភាពចរាចរណ៍ជើងគោកថ្លែងប្រកបដោយមោទនភាពយើងខំធ្វើគឺដើម្បីសង្គមហ្នឹងយើងសង្គមរកមែនតើណាព្រោះកណាច្បាប់ថ្មីយើងសំខាន់គឺតាមផាកវិន័យយើងរត់តឹងណានឹងហើយយើងនឹងខំផ្សព្វផ្សាយដើម្បីឲ្យវាកាន់តែច្រើនទៀតណាតាមថ្ងៃយើងធ្វើច្រើនណាស់ប៉ុន្តែគឺថាវាមិនទាន់ច្រើនមែនតើណាហើយក្រោយពីច្បាប់ឲ្យចេញនៅក្នុងឆ្នាំហ្នឹងហើយយើងនឹងបន្តទៀតទៅព្រោះយើងមានប្រកាសគណៈកម្មការឲ្យមានភាពច្បាស់លាស់ជាងមុនណាវាពាក់ព័ន្ធដោយសារយើងមានគោលនយោបាយហើយរដ្ឋាភិបាលឯសម្រាប់ថាយើងទៅធ្វើច្បាប់ថ្មីក៏មានគោលនយោបាយយើងក៏មានហើយឥឡូវនេះយើងកំពុងរៀបចំជជែកគ្នាពីធ្វើវិច្បាប់គ្រឿងស្រវឹងទៀតណាដូច្នេះយើងមានអស់ហ្នឹងហើយយើងអាចធ្វើអីបានលោកឡាំសុជាតិមានជំនឿថាអ្នកបើកបរនឹងអាចគោរពច្រើនជាងមុនបើយោងទៅតាមពង្រៀងច្បាប់ចរាចរណ៍ជើងគោកថ្មីច្បាប់ចរាចរណ៍កន្លងមកក៏រកឃើញថាដាក់ទោសទណ្ឌនៅមានកម្រិតច្បាប់ក៏មិនមានការរត់ដាក់ទោសទណ្ឌធ្ងន់ធ្ងរអីទេហើយអ្នកអនុវត្តច្បាប់ដែលល្មើសច្បាប់កន្លងមកក៏គាត់មិនខ្លាចញើសទៅនឹងសង្គមតិចតួចនៃការដាក់ទោសទណ្ឌនឹងដែរដូចជាការបើកបរក្រុមអត្តពលគ្រឿងស្រវឹងអីចឹងការដែលច្បាប់កន្លងមកហ្នឹងគឺថាអាចផាកពិន័យក្នុងទឹកប្រាក់មួយកម្រិតឬជាប់ពន្ធនាគារគេដាក់ពាក្យថាឬកន្លងមកយើងគិតថាបើកបរក្រុមអត្តពលគ្រឿងស្រវឹងហើយបង្កដល់គ្រោះថ្នាក់ចរាចរណ៍ស្លាប់បាត់បង់អាយុជីវិតមនុស្សអស់ច្រើនយ៉ាងត្រឹមទៅដាក់ពិន័យជាលុយប៉ុន្តែมันបានឃើញថាអ្នកដែលល្មើសនឹងជាប់គុកអីទេតែច្បាប់ថ្មីនេះមិនមែនពិន័យតែលុយទេគឺគេដាក់នឹងជាប់ពន្ធនាគារថែមទៀតអញ្ចឹងបានន័យថាបង់លុយហើយជាប់ពន្ធនាគារថែមទៀតពិន័យslow ចឹងដើម្បីឲ្យអ្នកបើកបរក្រុមអត្តពលគ្រឿងស្រវឹងដែលបង្កគ្រោះថ្នាក់ស្លាប់មនុស្សថែមទៀតឧទាហរណ៍ចឹងការដាក់ទោសវិន័យផ្សេងៗវាស្របទៅនឹងក្រុមប្រមត្តនបច្ចុប្បន្នផងដែរជាមួយគ្នានេះលោកក៏មានការព្រួយបារម្ភផងដែរយើងទទួលស្គាល់ហើយក៏យើងមានការព្រួយបារម្ភជាខ្លាំងផងដែរថាប្រទេសកម្ពុជាយើងមានច្បាប់ល្អជាច្រើនហើយក៏ច្បាប់មានស្រាប់ក៏យើងឃើញថាវាល្អមួយចំនួនដែរប៉ុន្តែច្បាប់ថ្មីវាល្អជាងមុនក្នុងការកែលម្អប៉ុន្តែការអនុវត្តច្បាប់វាជាបញ្ហាសំខាន់ការអនុវត្តច្បាប់អាចថារយៈពេល4ឆ្នាំដែលយើងជជែកមកផលប៉ះឲ្យចូលរួមច្រើនហើយអនុវត្តអាចបានឆាប់ប៉ុន្តែការអនុវត្តវាចំណាយពេលយូរទៅមុខទៀតអញ្ចឹងយើងមានការព្រួយបារម្ភពីប្រសិទ្ធភាពនៃការអនុវត្តខាងផងដែរបាទលោកគង់សុវណ្ណបន្ថែមវាជាការពិតគ្រោះថ្នាក់ចរាចរណ៍គឺជាគេហៅថា man-made disaster គឺជាគ្រោះមហន្តរាយដែលបង្កឡើងដោយមនុស្សខ្លួនឯងតែបើយើងឈរនៅក្នុងទស្សនវិស័យបច្ចេកទេសសុវត្ថិភាពចរាចរណ៍យើងត្រូវរកយន្តការអនុវត្តឬក៏បច្ចេកទេសឬក៏វិធីសាស្ត្របែបណាដើម្បីបង្ការនិងបញ្ជៀសនៅកំហុសឆ្គងរបស់មនុស្សទាំងអស់នោះឧទាហរណ៍ថាការដែលមិនពាក់មួកសុវត្ថិភាពនៅពេលដែលធ្វើដំណើរតាមដងផ្លូវគាត់អាចប្រឈមទៅនឹងរបួសក្បាលធ្ងន់ធ្ងរឬក៏ឈានទៅដល់សេចក្តីស្លាប់ដោយសារតែមិនបានពាក់មួកសុវត្ថិភាពនោះដូច្នេះយើងឃើញថាការពាក់មួកសុវត្ថិភាពនឹងជួយឲ្យជនរងគ្រោះរួចផុតពីរបួសក្បាលធ្ងន់ធ្ងរនៅពេលដែលមានគ្រោះថ្នាក់ចរាចរណ៍កើតឡើងដូច្នេះយើងត្រូវតែពិនិត្យមើលលើយន្តការច្បាប់ដើម្បីធ្វើយ៉ាងណាឲ្យជួយផ្លាស់ប្ដូរឥរិយាបថគាត់តាមរយៈច្បាប់ឬក៏តាមរយៈការអប់រំជាសាធារណៈលោកយ៉ងកំឯងបានរិះគន់ផងដែរពីការបរាជ័យក្នុងការអនុវត្តច្បាប់ចរាចរណ៍ឆ្នាំ2007កន្លងទៅនេះពាក់ព័ន្ធនឹងការរឹតបន្តឹងច្បាប់ហើយការដែលបរៀនអ្នកដែលទៅរៀនបើកបរនឹងមុននឹងចេញបានបើកបរឲ្យគាត់នឹងត្រូវតែគាត់ចេះច្បាប់ចរាចរណ៍អីត្រឹមត្រូវប្រឡងអីត្រឹមត្រូវកុំឲ្យមានពើពុលុយកុំឲ្យមានអីនោះគឺជាអាចជួយឲ្យប៉ូលីសចេញធ្វើសកម្មភាពដោយលើកមុនឆែកជាតិអកុលឆែកអីទៅក៏បានដែរបាទនេះជារឿងសំខាន់ប៉ុន្តែព្រមធ្វើបាទសូម្បីតែច្បាប់បន្តិចដែលសម្រាប់ថាវិន័យស្រាលយើងធ្វើបានហើយរកមកធំដុំទៀតទៅពេលហើយទៅអាចនឹងនឹងនិយាយថាដែលការពាក់ថាវិន័យធ្ងន់ធ្ងរពេកដូច្នេះទៅអនុវត្តមិនបាននេះជាលិចទៅទៀតទៅបាទនេះជាបញ្ហាដែរហើយនេះខ្ញុំគ្រប់គ្រងដែលមានទោសទណ្ឌដែលតម្លើងទោសទណ្ឌដល់រឿងធ្ងន់ធ្ងរតិចហ្នឹងបាទឥឡូវដើម្បីឲ្យនៅរៀងចាលឲ្យនៅខ្លាចរអាប៉ុន្តែបើសិនជាតម្លើងហើយកម្រិតទោសទណ្ឌនឹងធ្ងន់ជាងមុនហើយអត់អនុវត្តទៀតគឺវាអត់ខុសគ្នាទេស្ថានភាពតែលោកពៅម៉ាលីបានបង្ហាញពីភាពខុសគ្នារវាងច្បាប់ចរាចរណ៍ចាស់និងពង្រៀងច្បាប់ថ្មីដែលមានលក្ខណៈពិសេសផ្សេងគ្នា2007រឿងផ្សេង2007ការច្បាប់យើងធ្វើនោះយើងធ្វើដំបូងមានដឹងស្រាប់ហើយយើងទៅសមារណកម្មយើងដូចជា2003បានយើងឯករាជ្យ 100% ណា
ហើយច្បាប់ក្រមព្រំតនអីយើងក៏មានតនមានក្រមរបៀបនេះណាមានដែរតែវាប្រហែលតែឥឡូវយើងមានច្បាប់អីត្រឹមត្រូវក៏ហើយហើយបែរទៅលើយើងទៅធ្វើបានច្រើនកតាយានយន្តនៃក៏កើនដូច្នេះយើងត្រូវតែប្រុងប្រយ័ត្នព្រោះដោយសាររបាយការណ៍ហ្នឹងយើងឃើញមួយថ្ងៃជាង5នាក់ណាបើប្រៀបធៀបទៅអេមានអីយើងមានបញ្ហាចឹងយើងសង្ឃឹមថារដ្ឋាភិបាលក៏នឹងផ្ដល់ថវិកាថែមទៀតដើម្បីការអនុវត្តហ្នឹងណាកម្មវិធីនេះសហការឧបត្ថម្ភដោយពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមកគេមន្ទីរព្យាបាលថ្មីប្រចាំបង្កើនស្នាមញញឹមរបស់លោកអ្នកជាមួយនឹងបច្ចេកវិទ្យាចុងក្រោយបំផុតអសតគីណាល់មួយសម្រាប់ការឈឺចុកចាប់មួយគីណាល់គ្រាប់សម្រាប់ឈឺចុកចាប់ពេលមករដូវរមណីយដ្ឋានណាតាយ៉ាជាឋានសួគ៌ត្រូពិចសម្រាប់លោកអ្នកសាកលវិទ្យាល័យអាមេរិកភ្នំពេញ AUPP ជួយតម្រង់ទិសដល់និស្សិតឲ្យជោគជ័យនៅក្នុងការសិក្សានិងការងារអង្គការស៊ីប៉ាមានសៀវភៅច្រើនប្រភេទសម្រាប់អ្នកអានគ្រប់វ័យស៊ីប៉ានាំមកគេផ្នែកគុណភាពនិងសាកលវិទ្យាល័យអាស៊ីអឺរ៉ុបវគ្គថ្មីចូលរៀនថ្ងៃទី17ខែកញ្ញាឆ្នាំ2014ទេសនាព្រឹត្តិការណ៍កម្ពុជាការដឹកឈើប្រណិតត្រូវបានបណ្ដាញផ្សព្វផ្សាយព័ត៌មានរាយការណ៍ស្ទើរតែរៀងរាល់ថ្ងៃបើទោះបីជាប្រមុខរដ្ឋាភិបាលធ្លាប់បានចេញប័ណ្ណបញ្ជាមើងម៉ាត់ឲ្យបញ្ឈប់ចំនួនឈើខុសច្បាប់ក៏ដោយក្រៅពីសេចក្តីរាយការណ៍តាមបណ្ដាញផ្សាយព័ត៌មានក៏មានរបាយការណ៍ស៊ើបអង្កេតនានារបស់សង្គមស៊ីវិលក៏ដូចជាសក្ខីកម្មរបស់ប្រជាសហគមន៍ដែរដែលបង្ហាញថាព្រៃឈើកម្ពុជានៅតែរងការបំផ្លិចបំផ្លាញជារៀងរាល់ថ្ងៃតែហេតុអ្វីបានជារដ្ឋាភិបាលបណ្ដោយឲ្យគោលនយោបាយគ្រប់គ្រងព្រៃឈើបរាជ័យក្រោមកណ្ដាប់ដៃឈ្មួញយើងស្ដាប់បទវិភាគរបស់ប៉ែនបូណាឈើប្រណិតដែលត្រូវបានគេកាប់ដោយខុសច្បាប់ចេញពីព្រៃត្រូវបានឈ្មួញដឹកជញ្ជូនជារៀងរាល់ថ្ងៃនិងតាមគ្រប់មធ្យោបាយទៅលក់ឲ្យប្រទេសជិតខាងការដឹកដោយលួចលាក់ដោយប្រើប្រាស់មធ្យោបាយដើម្បីលាក់បាំងភ្នែកសមត្ថកិច្ចគឺជារឿងមួយប៉ុន្តែការដឹកជាចំហដោយមានការរៀបចំជាបណ្ដាញគឺជារឿងមួយទៀតជារឿយគេឃើញសមត្ថកិច្ចចាប់ឈើដែលដឹកបន្លំតាមរថយន្តទំនើបរថយន្តពេទ្យឬក៏រថយន្តក្រុងជាដើមប៉ុន្តែជាទូទៅឈើដែលសមត្ថកិច្ចចាប់បានជាប្រភេទឈើដែលដឹកតាមមធ្យោបាយរាយរងតែប៉ុណ្ណោះរីឯការចាប់ឈើនេះទៀតសោតច្រើនតែចាប់បានតែឈើតែប៉ុណ្ណោះរីឯឈ្មួញធំនៅពីក្រោយចំនួនឈើខុសច្បាប់ទាំងនោះមិនដែលចាប់បានទេម្យ៉ាងទៀតតើបរិមាណឈើប៉ុន្មានដែលពួកឈ្មួញដឹកទៅលក់ឲ្យប្រទេសជិតខាងជារៀងរាល់ថ្ងៃជាការពិតណាស់មានហេតុផលគ្រប់គ្រាន់ដែលអាចបញ្ជាក់បានថាការទប់ស្កាត់ចំនួនឈើខុសច្បាប់មិនពិបាករហូតដល់គ្រប់គ្រងមិនបាននោះទេតាមរយៈសំណួរងាយមួយចំនួនគេអាចយល់បានអំពីបញ្ហានេះតើហេតុអ្វីបានជាឈ្មួញអាចចូលទៅកាប់ឈើបានតើហេតុអ្វីបានជាឈើអាចចេញពីព្រៃរួចនិងតើហេតុអ្វីបានជាឈើអាចចរាចរដល់ព្រំដែននិងឆ្លងដែនយ៉ាងងាយស្រួលបែបនេះគូកត់សម្គាល់ថាសូម្បីតែគ្រឿងញៀនដែលគេអាចលាក់រហូតដល់ក្នុងពោះក៏គង់តែសមត្ថកិច្ចចាប់បានចុះការកាប់និងដឹកជញ្ជូនឈើដែលត្រូវការមធ្យោបាយយ៉ាងសន្ធឹកសន្ធាប់ហើយត្រូវដឹកជញ្ជូនតាមឡាននិងតាមផ្លូវថ្នល់សោះហេតុអ្វីបានជាមិនអាចចាប់បានបើនិយាយថាសមត្ថកិច្ចមិនអាចចូលព្រៃជ្រៅដើម្បីពិនិត្យមើលការកាប់ឈើបាននោះវារឹតតែមិនគួរឲ្យជឿបានទៅទៀតមិនអាចជឿបានដោយហេតុថាសូម្បីតែប្រជាសហគមន៍ក៏អាចចូលទៅដល់ទីតាំងកាប់ឈើបានដែរបើទោះជាមិនបាច់ចូលព្រៃក៏គេអាចទប់ស្កាត់ឈើដែលចរាចរតាមដងផ្លូវបានយ៉ាងងាយដែរតាមពិតការកាប់ឈើមិនមែនជារឿងពិបាកនឹងដឹងនោះឡើយសូម្បីតែប្រជាសហគមន៍ក៏អាចមើលឃើញសកម្មភាពបំផ្លាញព្រៃឈើយ៉ាងច្បាស់ក្រឡែតហើយពួកគេតែងតែនាំគ្នាចូលព្រៃដើម្បីបង្អាក់សកម្មភាពទាំងនេះទៀតផងប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺអាជ្ញាធរមានសមត្ថកិច្ចមួយចំនួនបែរជាមិនសហការនិងជួនកាលទៀតថែមទាំងបានរារាំងសកម្មភាពរបស់ប្រជាសហគមន៍ទៅវិញទាំងអស់នេះគឺជាកញ្ចក់ឆ្លុះបញ្ចាំងបានអំពីអ្វីដែលនៅពីក្រោយវាំងនននៃចំនួនឈើខុសច្បាប់នៅកម្ពុជាមានមូលហេតុច្រើនយ៉ាងដែលនាំឲ្យចំនួនឈើក្លាយជាបញ្ហាមិនអាចគ្រប់គ្រងបានមូលហេតុសំខាន់បំផុតមួយគឺការខុបខិតគ្នាជាខ្សែបណ្ដាញរវាងឈ្មួញអ្នករកស៊ីឈើជាមួយនឹងអាជ្ញាធរមានសមត្ថកិច្ចនេះឯងមូលហេតុសំខាន់មួយទៀតគឺឈ្មួញអ្នករកស៊ីឈើច្រើនតែជាអ្នកមានឥទ្ធិពលឬក៏មានខ្នងបង្អែករឹងមាំក្នុងករណីនេះសមត្ថកិច្ចដែនដីគ្មានជំរឿសអ្វីក្រៅពីការធ្វើកោថ្លង់នោះឡើយពីព្រោះតែពួកគេខ្លាចអំណាចរបស់មន្ត្រីអ្នកមានបុណ្យស័ក្តិធំជាងខ្លួន
នៅមានករណីកាប់ឈើម្យ៉ាងទៀតដែលគេមិនអាចគ្រប់គ្រងបានដែរនោះគឺការកាប់ឈើដោយស្របច្បាប់តាមរយៈដីសម្បត្តិសេដ្ឋកិច្ចមានដីសម្បត្តិសេដ្ឋកិច្ចជាច្រើនដែលឈ្មួញបានចំណេញយ៉ាងក្រាស់ក្រែលដោយសារតែការកាប់ឈើលក់ក្រោមស្លាកកាប់ឈើក្នុងដីសម្បត្តិសេដ្ឋកិច្ចក្រុមហ៊ុនខ្លះថែមទាំងអាចប្រមូលឈើពីកន្លែងផ្សេងដឹកចេញទៀតផងទាំងអស់នេះគឺជាមូលហេតុសំខាន់ដែលធ្វើឲ្យឈ្មួញឈើមានឥទ្ធិពលជាងបទបញ្ជារបស់នាយករដ្ឋមន្ត្រីសម្រាប់ក្រុមអ្នកតាមដាននិងវិភាគសង្គមកម្ពុជាគេមិនអាចបណ្ដោយឲ្យបញ្ហានេះស្ថិតក្នុងស្ថានភាពមិនអាចគ្រប់គ្រងបានតទៅទៀតទេមិនបានរហេតុថាទី1វានឹងធ្វើឲ្យបទបញ្ជារបស់នាយករដ្ឋមន្ត្រីសាបរលាបកាន់តែខ្លាំងនៅចំពោះមុខមហាជនជាទូទៅទី2វានឹងបង្កផលប៉ះពាល់យ៉ាងខ្លាំងដល់រដ្ឋាភិបាលពីព្រោះថាបញ្ហានេះបាននឹងកំពុងក្លាយជាប្រធានបទដ៏ក្តៅគគុកមួយដែលរដ្ឋាភិបាលទទួលរងការរិះគន់ជាយូរណាស់មកហើយនិងទី3ការកាប់បំផ្លាញព្រៃឈើនឹងបង្កើតឲ្យមានវិបត្តិសង្គមធំធេងមួយទៅថ្ងៃអនាគតពលគឺព្រៃឈើក៏អស់ចំណូលរដ្ឋក៏គ្មានរីឯប្រជាសហគមន៍ក៏គ្មានទីពឹងសម្រាប់អាស្រ័យផលទៀតដែរផលវិបាកទាំងអស់នេះមានលក្ខណៈធ្ងន់ធ្ងរគ្រប់គ្រាន់ដែលរដ្ឋាភិបាលគួរតែពិចារណាឡើងវិញជាចាំបាច់អំពីគោលនយោបាយគ្រប់គ្រងព្រៃឈើព័ត៌មានជាតិអន្តរជាតិថ្មីប្លែកស៊ីជម្រៅមាននៅវិទ្យុបារាំង RFI អរគុណបូណាដែលបានរៀបចំបទសម្ភាសន៍សម្រាប់ថ្ងៃនេះសូមជម្រាបជូនថាលោកនាងកំពុងស្ដាប់វិទ្យុបារាំងអន្តរជាតិជាខេមរៈភាសាទេសនាព្រឹត្តិការណ៍ពិភពលោកគិតមកទល់នឹងពេលបច្ចុប្បន្ននេះមេរោគអេបូឡានៅតែបន្តរីករាលដាលក្នុងល្បឿនកាន់តែលឿននៅក្នុងតំបន់អាហ្វ្រិកខាងលិចលើពីនេះទៅទៀតការឆ្លងរាលដាលនៅក្រៅតំបន់អាហ្វ្រិកក៏បានកើតមានឡើងជាច្រើនករណីរួចទៅហើយដែរគឺនៅអឺរ៉ុបនិងអាមេរិកចូលតំបន់អាស៊ីវិញតើអាស៊ីអាចប្រឈមមុខនឹងការរីករាលដាលនៃមេរោគអេបូឡានេះដែរឬទេតើអាស៊ីមានការប្រុងប្រៀបខ្លួនកម្រិតណាក្នុងការទប់ស្កាត់នឹងការរីករាលដាលនៃជំងឺឆ្លងនេះយើងស្ដាប់សេងឌីណាការរាតត្បាតនៃមេរោគអេបូឡានៅក្នុងពេលបច្ចុប្បន្ននេះបានសម្លាប់មនុស្សជាង 4,500 នាក់ហើយភាគច្រើននៅក្នុងតំបន់អាហ្វ្រិកខាងលិចគឺប្រទេស3លីបេរីយ៉ាស៊ីរ៉ាឡេអូននិងហ្គីណេក៏ប៉ុន្តែរហូតមកទល់នឹងពេលនេះករណីឆ្លងនៅក្រៅតំបន់អាហ្វ្រិកពោលគឺករណីឆ្លងមេរោគអេបូឡាចំពោះអ្នកជំងឺក្នុងស្រុកដែលមិនមែនទើបនឹងធ្វើដំណើរពីអាហ្វ្រិកក៏គេឃើញកាត់មានឡើងដែរគឺនៅក្នុងប្រទេសអេស្ប៉ាញមួយករណីនិងនៅសហរដ្ឋអាមេរិក2ករណីតំបន់អាស៊ីវិញក៏មិនប្រកាសថាអាចបញ្ជៀសខ្លួនពីការឆ្លងមេរោគនេះបានដែរកាលពីថ្ងៃទី10 តុលាកន្លងទៅថ្មីៗនេះនាយកអង្គការសុខភាពពិភពលោកប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកបានលើកឡើងថាតំបន់អាស៊ីជាពិសេសគឺតំបន់អាស៊ីអាគ្នេយ៍និងអាស៊ីបូព៌ាអាចនឹងត្រូវប្រឈមមុខខ្លាំងទៅនឹងការរីករាលដាលនៃមេរោគអេបូឡាដោយសារតែបណ្ដាប្រទេសនៅក្នុងតំបន់នេះមានទំនាក់ទំនងប្រតិកលាគ្នាទាំងនៅក្នុងតំបន់ខ្លួនឯងនិងជាមួយតំបន់អាហ្វ្រិកគេឃើញថាចិនគឺជាប្រទេសដែលមានទំនាក់ទំនងរកស៊ីយ៉ាងច្រើនសន្ធឹកសន្ធាប់ជាមួយនឹងប្រទេសក្នុងតំបន់អាហ្វ្រិកអ្នកជំនួញនិងពលករចិនជាច្រើនបច្ចុប្បន្ននេះកំពុងតែធ្វើការនៅក្នុងតំបន់អាហ្វ្រិកហើយដូចគ្នាដែរចំពោះហ្វីលីពីនដែលមានពលករយ៉ាងច្រើនសន្ធឹកសន្ធាប់កំពុងតែធ្វើការនៅស្ទើរតែគ្រប់ទីកន្លែងនៅលើពិភពលោកក្នុងនោះមានប្រមាណជា 8,000 នាក់កំពុងតែធ្វើការនៅក្នុងប្រទេសលីបេរីយ៉ាស៊ីរ៉ាឡេអូននិងហ្គីណេដែលមេរោគអេបូឡាកំពុងតែរាតត្បាតខ្លាំងចំណែកឯកងកម្លាំងមុខជារបស់ហ្វីលីពីនចំនួនជា100នាក់ក៏កំពុងតែចូលជួយនៅក្នុងប្រទេសលីបេរីយ៉ាផងដែរនៅក្នុងពេលបច្ចុប្បន្ននេះលើពីនេះទៅទៀតអាស៊ីត្រូវបានគេស្គាល់ថាជាចំណុចឆ្លងកាត់ដ៏ចម្បងនៃការធ្វើដំណើរតាមផ្លូវអាកាសខ្វិតខ្វែងទៅមកនៅទូទាំងពិភពលោកជាមួយនឹងប្រលានយន្តហោះធំៗដូចជាប្រលានយន្តហោះហុងកុងសិង្ហបុរីប៉េកាំងនិងតូក្យូជាដើមដែលសុទ្ធតែជាប់ឈ្មោះក្នុងចំណោមប្រលានយន្តហោះដែលមានចំនួនអ្នកដំណើរឆ្លងកាត់ច្រើនជាងគេនៅលើពិភពលោកសម្រាប់អង្គការសុខភាពពិភពលោកទំនាក់ទំនងកិច្ចការជំនួញចលនាពលករចំណាក់ស្រុកនិងអ្នកដំណើរតាមផ្លូវអាកាសនេះហើយដែលជា vector ដ៏ចម្បងដែលអាចឲ្យមេរោគអេបូឡាឆ្លងរាលដាលទៅដល់តំបន់អាស៊ី
ក៏ប៉ុន្តែក្នុងពេលជាមួយគ្នាអង្គការសុខភាពពិភពលោកក៏បានធ្វើការវិដំឡៃផងដែរថាអាស៊ីមានការប្រុងប្រយ័ត្នខ្លួនបានល្អជាងតំបន់ផ្សេងៗទៀតក្នុងការទប់ទល់ទៅនឹងមេរោគអេបូឡាដោយសារតែតំបន់អាស៊ីនេះគឺជាតំបន់ដែលកាលពីពេលកន្លងមកធ្លាប់ប្រឈមមុខខ្លាំងជាងគេទៅនឹងការរីករាលត្បាតនៃជំងឺឆ្លងថ្មីៗនិងកាចសាហាវដូចជាជំងឺភ្លើដង្ហើមធ្ងន់ធ្ងរហៅកាត់ថា SARS ដែលផ្ទុះឡើងនៅពេលខាងត្បូងប្រទេសចិនកាលពីឆ្នាំ2002ហើយដែលបានសម្លាប់មនុស្សជិត 8,000 នាក់និងចុងក្រោយថ្មីៗនេះគឺជំងឺផ្ដាសាយបាក់សីយោងតាមនាយកអង្គការសុខភាពពិភពលោកប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកបទពិសោធន៍ព្រមទាំងយន្តការត្រួតពិនិត្យនិងចែករំលែកព័ត៌មានគ្នាទៅវិញទៅមកដែលប្រទេសនៅអាស៊ីបានបង្កើតឡើងដើម្បីទប់ទល់ទៅនឹងជំងឺភ្លើដង្ហើមនិងជំងឺផ្ដាសាយបាក់សីកាលពីពេលកន្លងមកនេះអាចនឹងត្រូវគេយកទៅប្រើប្រកបដោយប្រសិទ្ធភាពក្នុងការទប់ទល់ទៅនឹងការរីករាលដាលនៃមេរោគអេបូឡាក៏ប៉ុន្តែបើទោះបីជាមានការវិតម្លៃជាវិជ្ជមានពីសំណាក់អង្គការសុខភាពពិភពលោកបែបនេះក៏ដោយប្រទេសនៅក្នុងតំបន់អាស៊ីក៏មិនអាចមានជំនឿចិត្តលើខ្លួនឯងជ្រុលហួសហេតុរហូតខ្វះការប្រុងប្រយ័ត្ននោះដែរអាស៊ីធ្វើត្បិតតែធ្លាប់មានបទពិសោធន៍និងយន្តការដែលមានប្រសិទ្ធភាពក្នុងការទប់ស្កាត់ជំងឺឆ្លងមុនក៏ប៉ុន្តែគេមិនត្រូវភ្លេចទេថាអេបូឡាគឺជាជំងឺឆ្លងប្រភេទថ្មីមួយដែលអាស៊ីមិនធ្លាប់ជួបប្រទះកាលពីពេលកន្លងមកគឺជាមេរោគដែលគេមិនទាន់រកឃើញវ៉ាក់សាំងការពារនិងមិនទាន់មានថ្នាំព្យាបាលពិតប្រាកដហើយជាពិសេសអត្រាអ្នកស្លាប់ដោយការឆ្លងមេរោគអេបូឡាមានកម្រិតខ្ពស់រហូតដល់ទៅ 50% ឬក៏លើសពី 50% ទៅទៀតនៅក្នុងតំបន់អាស៊ីគេសង្កេតឃើញមានប្រទេសជាច្រើនដែលមានប្រព័ន្ធសុខាភិបាលទន់ខ្សោយនៅឡើយហើយប្រសិនបើមេរោគអេបូឡារីករាលដាលទៅដល់តំបន់អាស៊ីពិតមែននោះគឺប្រជាជននៅតាមបណ្ដាប្រទេសទាំងនោះហើយដែលងាយនឹងរងគ្រោះខ្លាំងជាងគេស្ដាប់វិទ្យុបារាំង RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នកសេចក្តីរាយការណ៍ដែលលោកអ្នកទើបបានស្ដាប់មុននេះរៀបចំជូនដោយសេងឌីណាអរគុណឌីណាទេសនាសារព័ត៌មានតើថ្ងៃនេះសារព័ត៌មានដែលចេញផ្សាយនៅស្រុកខ្មែរចាប់អារម្មណ៍លើព្រឹត្តិការណ៍អ្វីខ្លះសូមអញ្ជើញលោកនាងស្ដាប់ញឹមសភៅដូចតទៅការបាក់ស្រុតអគាររោងចក្រ Nishiku នៅស្រុកបាទីខេត្តតាកែវកាលពីថ្ងៃអង្គារម្សិលមិញបានក្លាយជាប្រធានរឿងសំខាន់នៅគ្រប់ទំព័រកាសែតខ្មែរនៅថ្ងៃពុធនេះរស្មីកម្ពុជាឡើងចំណងជើងថាបាក់ស្រុតអគាររោងចក្រ Nishiku កម្មការិនី8នាក់របួសស្រាលនិងសន្លប់កាសែតកោះសន្តិភាពវិញដាក់ចំណងជើងលើរឿងនេះដែរថាបាក់ពីដានអគាររោងចក្ររបួសធ្ងន់ស្រាល5នាក់រីឯកាសែតកម្ពុជាថ្មីវិញក៏មានចំណងជើងមួយដូចគេដែរតាក់ទងទៅនឹងហេតុការណ៍នេះគឺស្រុតរោងចក្រ Lisicor នៅស្រុកបាទីធ្វើឲ្យកម្មករប្រលឹងចុងសក់ដោយកាសែតទាំង3មានសេចក្តីរាយការណ៍ស្រដៀងគ្នាយើងត្រឡប់ទៅមើលការលំអិតរបស់រស្មីកម្ពុជាដែលចុះផ្សាយអមដោយរូបថតផងនោះថាកម្មករប្រមាណជាង 2000 នាក់នៃរោងចក្រ Nishiku បាននាំគ្នារត់ចេញពីអគាររោងចក្រទាំងសភាពភ័យស្លន់ស្លោបន្ទាប់ពីបានឮសំឡេងបាក់ស្រុតអគារចូលទៅក្នុងទឹកដែលមានជម្រៅពី3ទៅ5ម៉ែត្រនៅក្នុងហេតុការណ៍នេះមិនមានអ្នកបាត់បង់ជីវិតទេតែមានអ្នករបួស8នាក់កាសែតបន្តបរិយាយពីស្ថានភាពបាក់ស្រុតអគារនិងសភាពជ្រួលច្របល់របស់កម្មករព្រមទាំងលើកឡើងពីការជួយសង្គ្រោះរបស់ក្រុមគ្រូពេទ្យនិងអង្គភាពបេឡាជាតិសន្តិសុខសង្គមផងដែរលោកហេងសួរអ្នកនាំពាក្យក្រសួងកាងារថ្លែងប្រាប់កាសែតថាបើសិនជាក្រសួងកាងាររកឃើញថាខាងនយោជកពិតជាមានកំហុសក្រសួងនឹងដាក់ពិន័យរស្មីកម្ពុជារួមនឹងសារព័ត៌មានឯទៀតព្រួតគ្នាបន្ទោសពីការសាងសង់អគារដែលគ្មានបទដ្ឋានបច្ចេកទេសត្រឹមត្រូវហើយការជីករណ្ដៅស្តុកទឹកខាងក្រោមអគារដើម្បីឲ្យមានធាតុអាកាសត្រជាក់ក៏ជាហេតុផលមួយនៃការបាក់ស្រុតនេះផងដែរលើប្រធានបទដូចគ្នានេះកាសែតភ្នំពេញប៉ុស្តិ៍បានបង្ហោះរូបភាពមួយប្លង់ធំនៅទំព័រមុខពីទិដ្ឋភាពសម្ភារៈរប៉ាត់រប៉ាយនៃការបាក់ស្រុតអគាររោងចក្រនៅខេត្តតាកែវភ្នំពេញប៉ុស្តិ៍ឲ្យចំណងជើងថាកម្មការិនីរោងចក្រ6នាក់បានរងរបួសដោយសារស្រុតអគារពីខេត្តតាកែវកាសែតរាយការណ៍ថាកម្មការិនីបម្រើការងារនៅរោងចក្រ Nishiku Enterprise 4នាក់របួសស្រាលនិង2នាក់សន្លប់ដោយសារតែស្រុតអគារនៅក្នុងទឹកព្រោះតែសំណង់មិនមានស្តង់ដារលោកឡាយសុខាអភិបាលខេត្តតាកែវត្រូវកាសែតស្រង់ប្រសាសន៍ថាបានស្នើឲ្យមន្ត្រីពាក់ព័ន្ធចុះត្រួតពិនិត្យសំណង់អគាររោងចក្រឡើងវិញពីព្រោះភាគីរោងចក្រពុំបានអនុវត្តទៅតាមគម្រោងប្លង់មេដែលបានបង្ហាញទៅអាជ្ញាធរក
កាសែតក៏បានបន្តចុះផ្សាយពីកម្មការនីរងគ្រោះតាក់ទងទៅនឹងដំណើរដើមតងរបស់ពួកគេខណៈពេលដែលកំពុងបាក់ស្រុតអគារជាមួយនឹងចំហាយនៃការភ័យខ្លាចមិនទាន់បាត់ហើយក៏មិនបានបោះបង់ការងារទីនោះចោលដែរដោយគ្មានជំរើសលោកមឿងតុលាប្រធានកម្មវិធីសិទ្ធិការងាររបស់មជ្ឈមណ្ឌលអប់រំច្បាប់សម្រាប់សហគមន៍ថ្លែងរិះគន់តាមភ្នំពេញប៉ុស្តិ៍ថាហេតុការណ៍នេះបង្ហាញពីការមិនទទួលខុសត្រូវរបស់រដ្ឋដោយមិនបានពិនិត្យគុណភាពសំណង់ឲ្យបានច្បាស់លាស់ចុះផ្សាយនៅទំព័រមុខភ្នំពេញប៉ុស្តិ៍ថ្ងៃនេះដែរកាសែតដាក់ចំណងជើងថាកឹមសុខាគាំទ្រឲ្យលោកកិច្ចព្រមព្រៀងជនភៀសខ្លួននៅក្នុងជំនួបជាមួយនឹងតំណាងអ្នកតវ៉ាជាង20នាក់មកពីបណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុត្តិធម៌សង្គមសមាគមនិស្សិតបញ្ញវន្តកម្ពុជាក្រុមយុវជនអ្នកស្នេហាជាតិនិងពលរដ្ឋមានចំនួនដីធ្លី5សហគមន៍លោកកឹមសុខាអនុប្រធានទី1រដ្ឋសភាគ្រោងដាក់សំណើ2ដាច់ដោយឡែកប្រឆាំងនឹងកិច្ចព្រមព្រៀងទទួលជនភៀសខ្លួនអូស្ត្រាលីទៅកាន់រដ្ឋាភិបាលកម្ពុជានិងស្ថានទូតអូស្ត្រាលីប្រចាំកម្ពុជាមុននឹងស្នើលើកយកបញ្ហានេះទៅជជែកដេញដោលក្នុងកិច្ចប្រជុំរដ្ឋសភាបន្ទាប់ពីសរសេររៀបរាប់ពីការលើកឡើងលម្អិតដោយលោកកឹមសុខាកាលពីថ្ងៃម្សិលមិញកាសែតក៏បានរំលឹកពីការបង្ហាញឆន្ទៈនយោបាយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីលោកស្រី Julie Bishop កាលពីថ្ងៃទី16-17 តុលានៅអ៊ីតាលីពីការអនុវត្តកិច្ចព្រមព្រៀងបញ្ជូននិងទទួលជនភៀសខ្លួនត្រូវស្ថិតនៅក្នុងលក្ខខណ្ឌស្ម័គ្រចិត្តក៏ប៉ុន្តែតំណាងអ្នកតវ៉ាអះអាងថានឹងធ្វើបាតុកម្មប្រឆាំងប្រសិនបើរដ្ឋាភិបាលកម្ពុជាអូស្ត្រាលីមិនលុបចោលកិច្ចព្រមព្រៀងនេះបើតាមភ្នំពេញប៉ុស្តិ៍ដោយឡែកកាសែតកោះសន្តិភាពនៅថ្ងៃនេះវិញចំណងជើងធំដែលដាក់នៅទំព័រមុខគឺកាត់បន្ថយគ្រោះថ្នាក់សង្គមស៊ីវិល16ស្នើដល់រដ្ឋសភាប្រញាប់ពិភាក្សាអនុម័តច្បាប់ចរាចរណ៍ថ្មីតាមរយៈចំណងជើងនេះកាសែតបានលើកយកសេចក្តីថ្លែងការណ៍រួមរបស់អង្គការសង្គមស៊ីវិលចំនួន16ទាក់ទិនទៅនឹងសេចក្តីព្រាងច្បាប់ចរាចរណ៍ជើងគោកដោយជំរុញឲ្យរដ្ឋសភាធ្វើការពិភាក្សានិងអនុម័តឲ្យបានឆាប់ដើម្បីយកមកអនុវត្តជួយសង្គ្រោះជីវិតមនុស្សដែលកំពុងទទួលរងការស្លាប់របួសពិការជារៀងរាល់ថ្ងៃពិសេសអ្នកប្រឈមនឹងគ្រោះថ្នាក់នោះគឺជាបុរសហើយបន្ទុកគ្រួសារដ៏ធ្ងន់ធ្ងរត្រូវធ្លាក់ទៅលើស្ត្រីកោះសន្តិភាពក៏បានលើកឡើងពីសេចក្តីថ្លែងការណ៍ដែលមាន4ចំណុចសំខាន់និងចំណុចលម្អិតជាច្រើនទៀតមកចុះផ្សាយដូចជាការកំណត់ល្បឿនការដាក់ពិន័យនិងទោសទណ្ឌទៅលើអ្នកបើកបរក្រោមជាតិស្រវឹងការពាក់មួកសុវត្ថិភាពនិងខ្សែក្រវ៉ាត់សុវត្ថិភាពជាដើមក្រៅពីនេះកាសែតខ្មែរក៏មានចុះផ្សាយប្រធានរឿងតាក់ទងទៅនឹងហេតុការណ៍សង្គមសំខាន់មួយចំនួនទៀតដូចជាអនិកជនខ្មែរបារាំងអាយុ84ឆ្នាំបើករថយន្តបុករះបណ្ដាលឲ្យស្លាប់និងរបួសនៅខេត្តព្រះសីហនុហេតុការណ៍បាញ់ប្លន់បណ្ដាលឲ្យស្លាប់នៅកំពង់ឆ្នាំងការផ្ទុះកោតកម្មរបស់កម្មកររោងចក្រ 8000 នាក់នៅភ្នំពេញការត្រៀមពិធីបុណ្យអុំទូកការសរសើររបស់ ILO ពីស្ថានភាពនិងលក្ខខណ្ឌការងារនៅក្នុងរោងចក្រសង្គ្រាមពាក្យសម្ដីរវាងតារាសម្ដែងចនច័ន្ទលក្ខណានិងទីប្រឹក្សាក្រសួងព័ត៌មានលោកអុកកឹមសេងលក្ខនឹងលក្ខព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr បទយូហ្គា យុវវ័យក្នុងប្រទេសកម្ពុជាត្រូវបានគេមើលឃើញថាកំពុងប្រើប្រាស់របស់ទំនើបថ្លៃមិនចាញ់ពលរដ្ឋរស់នៅក្នុងប្រទេសអភិវឌ្ឍឡើយការប្រើប្រាស់របស់ទំនើបដូចជាម៉ូតូទូរស័ព្ទដៃរបស់យុវជនខ្មែរធ្វើបានតាមវិធីច្រើនយ៉ាងណាស់អ្នកខ្លះបានរបស់ល្អទាំងនោះប្រើប្រាស់ដោយសាររំអុកឪពុកម្ដាយអ្នកខ្លះត្រូវសន្សំថវិការាប់ខែមានអ្នកខ្លះទៀតសុខចិត្តទិញរបស់ដោយការបង់រំលោះជាមួយអត្រាការប្រាក់ខ្ពស់ទាំងនេះក៏ព្រោះចង់បានរបស់ល្អប្រើដើម្បីកុំឲ្យខ្មាស់គេប៉ុន្តែអ្នកខ្លំមើលសង្គមយល់ថាបើគ្មានលទ្ធផលគួរកុំប្រើរបស់ល្អព្រោះតម្លៃមនុស្សស្ថិតនៅលើចំណេះដឹងសិលធម៌និងគុណធម៌ឯសម្ភារៈជារបស់ក្រៅខ្លួនតែប៉ុណ្ណោះសូមអញ្ជើញសាប័ណ្ណយោការរៀបចំដោយអឹមណាវិនដូចតទៅបងនិយាយថានេះបើសិនជាបងទិញមួយមកយកឡើង2គីឡូចំពោះអានេះសូម14ណាបើសូម13ក៏អត់ចង់ឲ្យសូម15ក៏អត់ចង់ដែរកញ្ញាស្រស់ស្អាតវ័យប្រហែលជា25ឆ្នាំម្នាក់គាត់បានដើររកទិញម៉ូតូមួយគ្រឿងនៅក្នុងហាងលក់ម៉ូតូមួយកន្លែងនៅក្នុងរាជធានីភ្នំពេញអ្នកលក់ម៉ូតូក្នុងហាងនេះបានស្វាគមន៍អ្នកទិញយ៉ាងរាក់ទាក់
អ្នកទិញនិងអ្នកលក់ជជែកគ្នាពីគុណភាពនិងតម្លៃម៉ូតូស៊េរីថ្មីតាមតម្លៃមើលព្រីមៀម1980 1780បាទនេះ1880 1680ចាត្រូវបោកចូលគ្នាហើយហ្នឹងហើយយើងអាចបោកចូលគ្នាអាហ្នឹងទៀតក៏បានបើមិនជាបោកចង់លេងមកឥឡូវគឺឆ្នៃអីខ្ញុំហ្នឹងថាដល់ពេលចប់ពីហើយហើយបោកទៅហើយអស់ហ្នឹងតែបើចាំអត់ចាកញ្ញាម្នាក់នេះបំរុងទិញម៉ូតូម៉ាក Fino ម៉ូតូម៉ាកនេះជាម៉ូតូដែលយុវវ័យនៅក្នុងប្រទេសកម្ពុជាកំពុងពេញនិយមចាព្រោះឥឡូវសម័យឥឡូវមួយគឺសម្រាប់និយមតនសម័យទំនើបគឺចង់និយាយថាគេហ៊ឺហាយចាចឹងម៉ូតូដែលហ៊ឺហាសម័យឥឡូវគឺម៉ូតូម៉ាកអីបងព្រោះថាឥឡូវខ្ញុំឃើញគេជិះច្រើនជាងគេគឺ Scoopy ប៉ុន្តែ Scoopy វាអត់សុវត្ថិភាពទេព្រោះភាគច្រើនអាចមានចោលប្លន់នៃយើងជិះយកជ្រៅចឹងវាអត់ល្អដល់សុវត្ថិភាពយើងខ្លួនឯងណាអញ្ចឹងសម្រាប់ខ្ញុំរកអាណាដែលមានសុវត្ថិភាពព្រោះខ្ញុំជិះយកជ្រៅដែរយុវវ័យនៅក្នុងប្រទេសកម្ពុជាត្រូវបានគេមើលឃើញថាកំពុងពេញនិយមប្រើប្រាស់សម្ភារៈដែលមានម៉ូតូនិងទូរស័ព្ទដៃទំនើបហើយមានតម្លៃខ្ពស់ការប្រើប្រាស់សម្ភារៈថ្លៃទំនើបបែបនេះជាការបង្ហាញឲ្យឃើញពីជីវភាពធូរធាររបស់ពលរដ្ឋកម្ពុជាប៉ុន្តែអ្នកខ្លាំមើលសង្គមបានរកឃើញថាការប្រើប្រាស់សម្ភារៈទំនើបរបស់យុវវ័យកម្ពុជាមួយចំនួនមិនមែនកើតចេញពីកម្លាំងនិងសមត្ថភាពលទ្ធភាពរបស់ពួកគាត់នោះទេយើងនឹងនិយាយបញ្ហានេះនៅឃ្លាខាងក្រោមប៉ុន្តែសម្រាប់យុវនារីដែលកំពុងដើរទិញម៉ូតូនៅពេលនេះគាត់មានលទ្ធភាពដើម្បីទិញម៉ូតូតម្លៃជាង$2,000យកទៅប្រើប្រាស់ដោយខ្លួនឯងគាត់បានសន្សំប្រាក់ខែរបស់គាត់ដើម្បីទិញវាគាត់ទទួលស្គាល់ថាសម័យឥឡូវបើមិនប្រើសម្ភារៈទំនើបជាពិសេសម៉ូតូនេះទេដូចជាមានអារម្មណ៍ថាខ្មាស់គេពេលខ្លះយើងមានអារម្មណ៍ចឹងដែរព្រោះរាល់ថ្ងៃខ្ញុំក៏មិនជិះទំនើបដូចគេដែរអញ្ចឹងត្រូវតែផ្លាស់ប្ដូរអាណាមួយដែលអាចថាទាន់សម័យនឹងគេដែរអញ្ចឹងណាចំណែកអ្នកលក់វិញក៏បានអះអាងថាគាត់បានលក់ម៉ូតូថ្មីជាច្រើនគ្រឿងក្នុងមួយថ្ងៃប៉ុន្តែអ្នកទិញមិនមែនសុទ្ធតែយុវវ័យនោះទេគឺមានមនុស្សចាស់មកទិញដែរនៅនឹងមានលក់ម៉ូតូដូចជា TTX ហើយនឹង SZ R15 ហើយនឹង Fino Filano និយាយទៅមានគ្រប់ប្រភេទរបស់ Yamaha លក់ដៃតាបងចាគេនិយមនិយាយទៅនិយម SZ ហ្មងនិយមហ្មងភាគច្រើនមិនថាយុវវ័យឬក៏រៀងចំណាអីទេមិនថាអ្នកធ្វើការឬក៏និស្សិតអីបងគឺគេនិយមស្មើគ្នាហ្មងបើយើងក្រឡេកទៅមើលការផ្សាយពាណិជ្ជកម្មតាមទូរទស្សន៍វិញផលិតផលម៉ូតូនេះត្រូវបានគេផ្សាយច្រើនផងដែរក្រុមហ៊ុនដែលនាំមុខលក់ម៉ូតូនៅកម្ពុជាមានដូចជា Honda, Yamaha, Suzuki ជាដើមនោះបានខំប្រឹងប្រែងរកវិធីលក់របស់គេក្នុងនោះមានសេវាបង់រំលោះនេះជាដើមជាថ្ងៃសិរសកម្មប្រចាំអាទិត្យបាទឥឡូវសូមជម្រាបជូនបន្ថែមទៀតណាយ៉ាម៉ាហាមានផ្ដល់ជូននៅការបង់រំលោះ direct ជាមួយនឹងយ៉ាម៉ាហាបងមិនបាច់ទៅភ្នាក់ងារអីទៅណាផ្សេងទេកាន់តែតែញ៉ាំបាននឹងប្រាក់ខែដែលយើងបញ្ជាក់នោះថាបានប៉ុន្មានយើងទៅមើលម៉ូតូណាដែលយើងឆ្លៃត្រូវហើយមានការអះអាងថាយុវវ័យកម្ពុជាបានប្រើប្រាស់រូបមន្តជាច្រើនដើម្បីទទួលបានសម្ភារៈថ្លៃៗមកប្រើប្រាស់យុវវ័យដែលកំពុងស្ថិតនៅក្នុងវ័យសិក្សាពួកគេត្រូវរំអុកឪពុកម្ដាយដើម្បីទិញបានទូរស័ព្ទដៃម៉ូតូទំនើបប្រើយុវវ័យដែលមានលទ្ធភាពធ្វើការពួកគេត្រូវសន្សំប្រាក់ខែរបស់គេរាប់ខែដើម្បីទិញបានម៉ូតូឬទូរស័ព្ទដៃមួយគ្រឿងមកប្រើប្រាស់គេថានេះបណ្ដាលមកពីទំនិញនៅស្រុកខ្មែរថ្លៃចំណែកប្រាក់ខែមិនសូវជាខ្ពស់នោះទេហើយវិធីម្យ៉ាងទៀតដើម្បីបានរបស់របរប្រើប្រាស់ពលរដ្ឋខ្មែរត្រូវបង្ខំទិញសម្ភារៈប្រើប្រាស់ដោយការបង់រំលោះការបង់រំលោះទំនងមិនអាក្រក់នោះទេប៉ុន្តែអ្វីដែលអាក្រក់នៅកម្ពុជាគឺថាអត្រាការប្រាក់នៅក្នុងសេវាកម្មនេះគឺមានកម្រិតខ្ពស់នេះវាទៅជាកាលសម័យមួយដែលកាលសម័យទិញអីក៏ជឿគេដែរណាអានេះជាពាណិជ្ជកម្មពិភពលោកដែលគេលើកទឹកចិត្តឲ្យយើងចំណាយលុយឲ្យយើងជំពាក់គេលោកស្រីជីវណ្ណាដែលជាអ្នកឃ្លាំមើលបញ្ហាសង្គមលោកស្រីបានមើលឃើញពីបញ្ហាសម្ភារៈនិយមនេះនៅក្នុងសង្គមកម្ពុជាដែលធ្វើឲ្យមនុស្សជាច្រើនកំពុងរត់តាមនិន្នាការនេះពិសេសនៅក្នុងស្រទាប់យុវវ័យដែលពួកគេមិនទាន់មានស្ថានភាពសេដ្ឋកិច្ចរឹងមាំនិងមិនទាន់មានការងារធ្វើលោកស្រីជីវណ្ណាលោកស្រីគាំទ្រគូការទីផ្សារសេរីប៉ុន្តែលោកស្រីខ្លាចថាពលរដ្ឋកម្ពុជាគ្រប់រូបខ្លាយជាកូនបំណុលរបស់ចិនអ្នកដែលគេរកទទួលទានគឺចូលចិត្តធ្វើមកយុវវ័យហ្នឹងណាគឺថាគេស្រួលរកទទួលទានជាមួយដូចថាការប្រាក់ការអីហ្នឹងគឺចិត្តថាធ្វើការប្រាក់ដូចថា
tính với đăng thực ai trực tiếp phân là ở đây được giờ bạn kịch nói được bạn kịch đo thật cái trong ca ở dưới hay cạp cả cái giờ của nó là để giờ đàn បើទោះបីជាលោកស្រីយល់ឃើញដូច្នេះប៉ុន្តែយុវវ័យបានគ្រប់គ្រងសេវាបង់រំលោះ បងរំលោះក៏ល្អដែរប៉ុន្តែសម្រាប់ខ្ញុំចង់ទិញដាច់ៗហ្មងព្រោះថាខ្ញុំមុនយើងមកទិញយើងត្រូវមានទឹកលុយគ្រប់គ្រាន់សម្រាប់ខ្លួនឯងហើយដែលយើងចង់បានរបស់យើងចង់បានអានោះសម្រាប់ដែលយើងគ្រួសារមធ្យមជីវភាពយើងមធ្យមយើងត្រូវទៅអញ្ចឹងតែទៅពេលសម្រាប់គេគ្រួសារគេមានគេអីគេសុំប៉ាម៉ាក់គេម៉ាក់ខ្វាម៉ាក់គេរកស៊ីមានបានអាហ្នឹងគឺរឿងរបស់គេសុំបានប៉ាម៉ាក់គេពេញចិត្តទិញឲ្យចឹងទៅ ជិះម៉ូតូម៉ាក Icon ដៃកាន់ទូរស័ព្ទម៉ាក Samsung យុវតីម្នាក់ដែលជាកូនចៅអ្នកខេត្តដែលឡើងមករៀននៅភ្នំពេញគាត់បានទទួលស្គាល់ថានៅក្នុងសង្គមបច្ចុប្បន្នបើមិនមានសម្ភារៈប្រើប្រាស់ទំនើបទេនោះវាប្រកាសជាខ្មាស់គេនោះដែរប៉ុន្តែបញ្ហាផ្សេងទៀតគឺបច្ចេកវិទ្យាតម្រូវឲ្យមនុស្សរត់តាមវាដើម្បីការរស់នៅ ខានមជ្ឈដ្ឋានយើងវិញយើងបើយើងប្រើវាអត់ជាងគេតែម្នាក់ឯងយើងវាខ្មាស់គេ ក្នុងវ័យ22ឆ្នាំយុវតីម្នាក់នេះបានបញ្ជាក់ថាពេលខ្លះការសម្រេចចិត្តទិញរបស់ទំនើបមួយក៏មិនមែនមានន័យថាអាក្រក់នោះដែរសម្រាប់សិស្សគេទិញទូរស័ព្ទដៃទំនើបមួយទូរស័ព្ទនោះនឹងជួយពួកគេក្នុងការសិក្សា ទូរស័ព្ទលេងអ៊ីនធឺណិតកើតអាចថតរូបច្បាស់សំខាន់បើសិនសាលាគេសម្រាប់ប្រើ dictionary ឬក៏គេអាចផ្ញើជាឯកសារតាម social network ក្នុងនាមជាកូនចៅអ្នកមកពីខេត្តគាត់មិនហ៊ានរត់តាមខ្លាំងជាមួយនឹងបច្ចេកវិទ្យានោះទេហើយក្នុងជីវភាពជាអ្នកជនបទគាត់ក៏មិនអាចធ្វើអ្វីឲ្យសម្ភារៈអូសទាញនោះដែរនិយាយដោយអស់សំណើចផងគាត់លើកពីករណីមិត្តភ័ក្តិរបស់គាត់មកនិយាយគាត់ថាមានអ្នកខ្លះចង់បាន iPad មួយគ្រឿងគេត្រូវយំរំអុកឪពុកម្ដាយជាច្រើនថ្ងៃឯណោះ ដោយសារចង់បានអាហ្នឹងយំខ្លះយំរាប់ខែទៅបានមិត្តភ័ក្តិរបស់មិត្តភ័ក្តិខ្ញុំគេយំត3ខែតបាន ចាំមានលទ្ធភាពសិនចាំទិញរបស់របរទំនើបមកប្រើប្រាស់ឬទិញតាមវិធីណាទាំងនោះជាការសម្រេចចិត្តរបស់បុគ្គលម្នាក់ៗសម័យទំនើបបើយើងមិនដើរឲ្យទាន់សម័យក៏វាមិនកើតប៉ុន្តែសម្រាប់លោកស្រីជីវណ្ណាតលោកស្រីចង់បញ្ជាក់ថាតម្លៃរបស់មនុស្សគឺគុណធម៌និងចំណេះដឹងហើយសម្ភារៈវិក្រណតែជាសម្បកខាងក្រៅតែប៉ុណ្ណោះ លោកអ្នកនាងស្ដាប់ទីមេត្រីកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំង ASE នៅព្រឹកនេះបានឈានដល់ទីបញ្ចប់ហើយបន្តពីនេះគឺជាកម្មវិធីព័ត៌មានជាភាសាបារាំងហើយនៅម៉ោង 8:30 នាទីខាងមុខលោកអ្នកបានស្ដាប់កម្មវិធីព័ត៌មានខ្លីជាខេមរៈភាសាដោយឡែកកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុយើងនឹងវិលមកជួបលោកអ្នកជាថ្មីម្ដងទៀតចាប់ពីម៉ោង 1 ដល់ម៉ោង 2 រសៀលនេះវិទ្យុបារាំងអន្តរជាតិសូមអរគុណចំពោះភក្ដីភាពរបស់អស់លោកអ្នកដែលតែងតែគាំទ្រការផ្សាយរបស់យើងសូមអរគុណសីហាដែលបានជួយសម្របសម្រួលផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំអឹមរចនានិងសហការីនៃវិទ្យុបារាំងទាំងអស់សូមអរគុណសូមជម្រាបលាលោកស្រីអ្នកនាងកញ្ញាតទៅនេះសូមអញ្ជើញស្ដាប់ព័ត៌មានជាភាសាបារាំង